ជំពូកទី26ព្រះអង្គម្ចាស់នុននិងរាហុលកុមារចាញ់សាងបព្វជិយនៅថ្ងៃទី5ព្រះបាទសុទ្ធោទនៈបាននិមន្តព្រះពុទ្ធនិងព្រះសារីបុត្រដើម្បីឆាន់នៅក្នុងពេលរៀបអវិហៈវិវិហៈមង្គលការរវាងព្រះអង្គម្ចាស់នុននិងនាងជនបទកល្យាណីព្រះពុទ្ធបានប្រៀនប្រដៅដល់ព្រះញាតិវង្សទាំងអស់ឲ្យចេះកំណត់ខ្យល់ដង្ហើមចេញចូលចេះមើលជ្រៅទៅក្នុងអារម្មណ៍និងចេះឲ្យដើរឬអង្គុយចំក្រមព្រះអង្គបានពន្យល់អំពីការខំពុះពៀលើសេចក្តីទុក្ខលើការខកចិត្តនិងការមួម៉ៅក្នុងជីវិតឲ្យចេះរស់នៅតាមការពិចារណាត្រឹមត្រូវជារៀងរាល់ថ្ងៃការត្រាស់សម្ដែងនៅមង្គលកថារួចហើយព្រះពុទ្ធទ្រង់យាងត្រឡប់ទៅវត្តនិក្រូដវិញពេលព្រះពុទ្ធនិងព្រះសារីបុត្រនិមន្តត្រឡប់ទៅវត្តនិក្រូដវិញព្រះមហាក្សត្រព្រះនាងពំពាយសោធរាព្រះអង្គម្ចាស់នុនព្រះនាងកញ្ញារូបនន្ទានិងរាហុលកុមារបានជូនដំណើរទាំងពីរព្រះអង្គរហូតដល់ក្លោងទ្វារវាំងទៅខាងក្រៅចំណែកព្រះអង្គម្ចាស់នុនជួយកាន់បាតព្រះសាស្តាដើម្បីនឹងទុកឱកាសឲ្យព្រះអង្គលាព្រះញាតិវង្សានុវង្សព្រះអង្គម្ចាស់នុនមានចម្ងល់យ៉ាងខ្លាំងពីព្រោះក្រោយពេលដែលព្រះពុទ្ធយាងចេញទៅព្រះអង្គមិនទាយកបាទរបស់ព្រះអង្គវិញសោះមិនដឹងជាធ្វើយ៉ាងដូចម្តេចកើតព្រះអង្គម្ចាស់នុនក៏ចេះតែយាងតាមពីក្រោយព្រះសាសនារងចាំឱកាសល្អដើម្បីថ្វាយបាទដល់ព្រះអង្គវិញពេលទៅដល់វត្តព្រះពុទ្ធទ្រង់ត្រាស់សួរនឹងព្រះអនុជថាអនុជនុនបើអ្នកចង់គង់លេងនៅក្នុងវត្តនេះបានមួយអាទិត្យដើម្បីស្គាល់អំពីជីវភាពរបស់ព្រះភិក្ខុសង្ឃនោះក៏គង់នៅទៅព្រះអង្គម្ចាស់នុនជាអ្នកស្រឡាញ់និងគោរពព្រះសាស្តាដែលជាព្រះរាមច្បងក៏ទ្រង់ងក់ព្រះសិរៈយល់ព្រមជាការពិតណាស់ដែលព្រះអង្គម្ចាស់នុនមានប្រតិស្ទាក់ស្ទើរចំពោះការរស់នៅដ៏ស្ងាត់ស្ងៀមតាមបែបភិក្ខុសង្ឃនេះព្រះពុទ្ធទ្រង់ត្រាស់សួរបញ្ជាក់ម្ដងទៀតថាអនុជនុនបើអ្នកចង់បួសនឹងចង់រស់នៅជាភិក្ខុបានច្រើនខែជាមួយតថាគតតថាគតនឹងបំបួសអ្នកពេលនោះស្រាប់តែព្រះអង្គម្ចាស់នុនចង់បួសយ៉ាងខ្លាំងកាលព្រះអង្គទតឃើញដូច្នោះព្រះពុទ្ធក៏បង្គាប់ឲ្យព្រះសារីបុត្រចាប់បង្រៀនធម៌បួសដល់ព្រះអង្គម្ចាស់រួចហើយក៏បំបួសព្រះអង្គជាភិក្ខុក្នុងពេលនោះតែម្ដងទៅព្រះពុទ្ធទ្រង់ហ៊ានបំបួសព្រះអនុជនុនដូច្នេះក៏ដោយសំអាងថាព្រះអង្គបានពិគ្រោះសុំព្រះយោបល់អំពីព្រះវរបិតារបស់ព្រះអង្គរួចស្រេចទៅហើយហើយព្រះរាជាក៏ស្ដេចទ្រង់អនុញ្ញាតឲ្យបួសជាភិក្ខុដែរតែសម្រាប់ក្នុងមួយរយៈពេលប៉ុណ្ណោះព្រះរាជាក៏ស្ដេចមានជំនឿដោយព្រះពុទ្ធដែរថាព្រះអង្គម្ចាស់នុននៅក្មេងខ្ចីសេចក្តីពេកពុំទាន់មានលក្ខណៈសម្បត្តិនិងការបដិញ្ញាចិត្តគ្រប់គ្រាន់ដើម្បីនឹងឡើងគ្រងរាជសម្បត្តិជាព្រះមហាក្សត្រតទៅអនាគតបានឡើយព្រះពុទ្ធទ្រង់ត្រាស់ទៅកាន់ព្រះរាជាថាព្រះអង្គនឹងជួយផ្ដល់ការអប់រំដែលអាចឲ្យព្រះអង្គម្ចាស់នុនមានសេចក្តីច្បាស់លាស់និងគោលជំហររឹងមាំបុះមិនទាន់ទាំងបានមួយខែស្រួលបួលផងនន្តថែក៏ចាប់ផ្ដើមកើតទុក្ខសោកសង្រេងនឹកដល់សង្សារបណ្ដូលចិត្តរបស់ព្រះអង្គគឺនាងជនបទកល្យាណីភិក្ខុនុនព្យាយាមលាក់លៀមនៅព្រះបំណងនេះណាប៉ុន្តែព្រះពុទ្ធទ្រង់បានតតឃើញយ៉ាងច្បាស់
ចំពោះទឹកប្រតិយរបស់ព្រះអនុជនុននេះសាច់ទៅហើយមានកាលមួយថ្ងៃព្រះពុទ្ធទ្រង់ត្រាស់នឹងនន្ទថែថាមនាលអនុជនុនបើអ្នកចង់បានសម្រេចនៅគោលបំណងរបស់អ្នកជាដំបូងអ្នកត្រូវតែផ្ដាច់អារម្មណ៍ឲ្យជ្រះស្រឡះពីការរំភើបចិត្តធម្មតាជាមុនសិនការបូជានៅអង្គកាយទាំងមូលដើម្បីអនុវត្តនិងវឹកវើនៅសតិអារម្មណ៍របស់អ្នកបន្ទាប់មកអ្នកគង់តែនឹងក្លាយទៅជាអ្នកដឹកនាំដ៏ឧត្តមដែលអាចជួយបម្រើអ្នកដទៃបានយ៉ាងប្រសើរបំផុតព្រះពុទ្ធទ្រង់បានសុំព្រះសារីបុត្រឲ្យជួយមើលនន្ទថែដោយបានឈប់ព្រះនុនលែងឲ្យទៅបិណ្ឌបាតនៅត្រង់ម្ដុំគេហដ្ឋាននៃនាងជនបទកល្យាណីទៀតពេលនន្ទថែបានដឹងរឿងនេះឡើងព្រះអង្គហាក់ភ័ន្តភាំងស្មារតីនិងមិនសូវសប្បាយក្នុងព្រះហឫទ័យសោះជាពិសេសព្រះអង្គមិនចង់រវល់អើពើជាមួយនឹងព្រះពុទ្ធទៀតផងព្រះនុនបានដឹងច្បាស់ថាព្រះពុទ្ធពិតជាបានដឹងអំពីជម្រៅចិត្តនិងចំណងរបស់ព្រះអង្គអស់ហើយចំណែកឯរាហុលកុមារវិញកាលបានទតឃើញនន្ទថែមកគង់នៅក្នុងវត្តក៏មានប្រតិច្រណែនហើយចង់បានទទួលការប្រោសប្រណីបែបដូច្នោះដែរប៉ុន្តែពេលព្រះរាជកុមារបង្គំទូលសួរព្រះមាតាយសោធរាព្រះនាងគ្រាន់តែញញឹមមួយសន្ទុះក្រោយមកទើបព្រះនាងឆ្លើយថាចាំបុត្រធំពេញរូបរាងសិនសឹមទៅបួសចុះរាហុលកុមារទូលសួរបញ្ជាក់ថាបបិទ្ធព្រះមាតាតើធ្វើម្តេចទៅទើបបុត្រឆាប់ធំនោះព្រះនាងពំពាឆ្លើយតបថាចូលបុត្រសោយអាហារឲ្យបានត្រឹមត្រូវនិងខំហាត់ប្រាណជារៀងរាល់ថ្ងៃទៅរាហុលកុមារស្រឡាញ់ព្រះមាតាយ៉ាងខ្លាំងហើយព្រះអង្គក៏ស្រឡាញ់ព្រះបិតាផងដែរហើយក៏មានព្រះហឫទ័យចង់គង់នៅក្បែរព្រះសាសនាជានិច្ចទៀតផងនៅថ្ងៃទី7ព្រះមហាសាស្តាចារ្យទ្រង់ស្បង់បាទជ័យពរហើយយាងចូលទៅកាន់សំណាក់ព្រះបាទសិទ្ធោទនៈក្នុងវេលាព្រឹកលុះចូលដល់ហើយទ្រង់គង់នៅលើអាសនៈដែលគេរៀបចំថ្វាយគ្រានោះព្រះនាងពំពាពោលនឹងរាហុលថាមនាលរាហុលបាឯងចូលទៅសូមទ្រព្យមរតករបស់បិតាបាចុះការដែលព្រះនាងយសោធរាទ្រង់បង្គាប់ឲ្យរាហុលកុមារស្នើសុំទ្រព្យមរតកចំពោះព្រះពុទ្ធនោះព្រោះតែព្រះនាងទ្រង់ព្រះចន្ទាថាព្រះពុទ្ធពិតជាមិនយាងត្រឡប់មកសោយរាជសម្បត្តិវិញទេនឹងថាមានតែរាហុលកុមារជាបុត្រច្បងមួយអង្គត់ប៉ុណ្ណោះដែលត្រូវឡើងស្នងរាជបន្តប៉ុន្តែរាហុលកុមារត្រូវតែទទួលការអនុញ្ញាតអំពីព្រះពុទ្ធដែលជាព្រះបិតាជាមុនសិនទៅបានរាហុលកុមារចូលទៅរកព្រះដ៏មានព្រះភាកលុះចូលដល់ហើយក៏ឈរចំពោះព្រះភ័ក្រព្រះពុទ្ធហើយក្រាបទូលថាបបិទ្ធព្រះសមណៈម្លប់បុណ្យព្រះអង្គសុខស្រួលណាស់គ្រានោះព្រះសាស្តាទ្រង់ក្រោកអំពីពុទ្ធាសនៈហើយក៏យាងចេញទៅរាហុលកុមារក៏យាងតាមប្រកាសពីក្រោយព្រះដ៏មានព្រះភ័ក្រហើយក្រាបទូលព្រះអង្គទៀតថាបបិទ្ធព្រះសមណៈសូមព្រះអង្គទ្រង់ប្រទាននៅទ្រព្យមរតកដល់ខ្ញុំសូមព្រះអង្គទ្រង់ប្រទានទ្រព្យមរតកដល់ខ្ញុំតាមការពិតរាហុលកុមារឥតបានដឹងថាមរតកនោះជារបស់អ្វីផងទេ
ព្រះពុទ្ធទ្រង់ត្រាស់ថារាហុលចូលបាយាងទៅវត្តចុះតថាគតនឹងថ្វាយមរតកដល់ឧត្តមនោះដល់បុត្រពេលយាងទៅដល់វត្តរាហុលកុមារសពព្រះហឫទ័យយ៉ាងខ្លាំងដោយព្រះអង្គបានជួបនឹងនន្ទថែនិងបានទៅសំណាក់នៅក្នុងផ្ទះរបស់ព្រះសារីបុត្រដោយមានការថ្នាក់ថ្នមដល់កក់ក្ដៅអំពីភិក្ខុសង្ឃទាំងឡាយរាហុលកុមារក៏មានព្រះបំណងចង់គង់នៅក្នុងវត្តនោះរហូតប៉ុន្តែដល់ឮព្រះសារីបុត្រមានពុទ្ធដីកាថាបើព្រះអង្គចង់គង់នៅក្នុងវត្តនេះយូរព្រះអង្គត្រូវតែបួសជាភិក្ខុទៅបានការលើកដូច្នោះព្រះរាជកុមារក៏យាងទៅបង្គំសុំការអនុញ្ញាតអំពីព្រះសាស្តាព្រះពុទ្ធទ្រង់ទតមើលព្រះភ័ក្រព្រះរាជកុមាររួចហើយក៏ទ្រង់ងក់ព្រះសិរៈទទួលយល់ព្រមបន្ទាប់មកព្រះពុទ្ធទ្រង់បង្គាប់ព្រះសារីបុត្រឲ្យរៀបចំបំបួសដល់រាហុលកុមារក្នុងអាយុ7ឆ្នាំតែម្ដងមុនដំបូងព្រះសារីបុត្រគិតស្មានថាព្រះពុទ្ធទ្រង់មានព្រះពុទ្ធដីកាចន្លោលេងក៏ប៉ុន្តែដល់ឃើញព្រះសាស្តាទ្រង់បែបប្រកាសបាជាព្រះអង្គក៏បង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើខ្ញុំព្រះអង្គនឹងបំបួសរាហុលកុមារដែលនៅតូចពេកអញ្ចឹងដោយវិធីដូចម្តេចដែរព្រះដ៏មានព្រះភ័ក្រទ្រង់ត្រាស់ជាយ៉ាងនេះថាមនាលភិក្ខុទាំងឡាយយើងនឹងបង្រៀនធម៌សម្រាប់បំពេញភិក្ខុទៅថ្ងៃក្រោយទៀតឥឡូវនេះតថាគតអនុញ្ញាតសាមណេរបព្វជិយដោយត្រៃសរណគមភិក្ខុក៏បីបំបួសកុលបុត្រយ៉ាងនេះគឺមុនដំបូងភិក្ខុត្រូវកោរសក់នឹងពុកមាត់ហើយស្លៀកដណ្ដប់សំពត់កាសាយៈទាំងឡាយស្លៀកពាក់សំពត់ឧត្តរាសង្ឃៈឈៀងស្មាម្ខាងសំពះបាទានៃភិក្ខុសង្ឃទាំងឡាយអង្គុយច្រហោងផ្គងអញ្ជលីឡើងហើយពោលនៅពាក្យនេះថាខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកជាគម្រប2ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកជាគម្រប2ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប2ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកជាគម្រប3ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកជាគម្រប3ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប3ដងផងមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតសាមណេរបព្វជិយដោយព្រះត្រៃសរណគមនេះមនាលសារីបុត្រដ៏មានអាយុព្រះអង្គអាចផ្ដល់កិច្ចការឲ្យសាមណេររាហុលធ្វើដូចជាការបង្អើលក្អែកដែលមកស្រែកយំរំខានដល់ព្រះភិក្ខុសង្ឃទាំងឡាយនៅក្នុងពេលកំពុងធ្វើសមាធិជាដើមនោះទៅព្រះសារីបុត្រក៏ចាប់កោប្រកេះរាហុលនិងបង្គាប់ឲ្យទន្ទេញធម៌បួសព្រះត្រៃសរណគមព្រមទាំងបង្ហាត់បង្រៀននៅសិក្ខាបទ4យ៉ាងគឺហាមសម្លាប់សត្វ1ហាមលួចទ្រព្យគេ1ហាមនិយាយភូតកុហក1និងហាមសេពសូរា1ព្រះសារីបុត្របានយកស្បង់ចីពរដែលព្រះអង្គពុំដែលប្រើម្ដងសោះមកកាត់តម្រូវតាមទំហំព្រះកាយនៃព្រះរាជកុមារ
ព្រះអង្គក៏បានបង្រៀនរាហុលឲ្យចេះក្រងស្បង់ជីពរកាន់ត្របាតនិងប្រព្រឹត្តនៅឥរិយាបថជាអ្នកបួសកាលក្រងស្បង់ជីពរបួសជាសាមណេររួចហើយរាហុលមើលទៅមានឥន្ទ្រីយ៍សមរម្យដូចជាភិក្ខុចាស់ចាស់ដែរសាមណេររាហុលតែងត្រាច់បិណ្ឌបាតជាមួយព្រះភិក្ខុសង្ឃទាំងឡាយនៅក្នុងរាជធានីមិនយូរប៉ុន្មានដំណឹងស្តីអំពីរាហុលកុមារចូលបួសក៏បានលេចឮទៅដល់ព្រះរាជវាំងកាលបានជ្រាបច្បាស់នៅរឿងនេះភ្លាមព្រះបាទសិទ្ធត្ថនៈទ្រង់ព្រះពិរោធយ៉ាងខ្លាំងព្រះរាជានិងព្រះនាងកោតមីនឹកមករាហុលកុមារដែលជាចៅខ្លាំងណាស់ពីព្រោះកាលដែលព្រះរាជបុត្រសិទ្ធត្ថយាងចេញទៅបួសក្នុងព្រៃបាត់ទៅគឺមានតែរាហុលនេះហើយនឹងជួយកំដរនិងសម្រាលទុក្ខដល់ព្រះអង្គទាំងពីរព្រះអង្គព្រមតែនឹកស្មានថារាហុលកុមារយាងទៅលេងនៅឯវត្តតែ2-3ថ្ងៃប៉ុណ្ណោះចំណែកឯនាងយសោធរាវិញព្រះនាងនឹកព្រួយផងនឹកអរផងតែទោះជាព្រះនាងនឹកព្រះរាជបុត្រខ្លាំងយ៉ាងណាក៏ដោយក៏ព្រះនាងអាចទប់ប្រតិបានពីព្រោះព្រះនាងដឹងថារាហុលកុមារចង់គង់នៅជិតព្រះបិតាណាស់បន្ទាប់ពីព្រះរាជកុមារមិនដែលបានទតឃើញព្រះបិតាអស់រយៈពេលច្រើនឆ្នាំកន្លងមកហើយនោះស្អែកឡើងពេលរសៀលព្រះបាទសិទ្ធត្ថនៈព្រះនាងកោតមីនិងព្រះនាងពម្ពាយសោធរីយាងដំណើរដោយយានអជនីសំដៅទៅកាន់និគរធារាមដល់ហើយទាំង3ព្រះអង្គទ្រង់យាងចូលទៅកាន់ថ្វាយបង្គំព្រះពុទ្ធនៅក្នុងវិហារពេលនោះនន្ទៈថៃនិងសាមណារីហុលក៏និមន្តចេញមកជួបនឹងព្រះញាតិវង្សានុវង្សដែរព្រះរាជាទ្រង់មានព្រះរាជឱការបែបស្ដីបន្ទោសព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះករុណាសូមពរម្យ៉ាងអំពីព្រះមានព្រះភាកព្រះសម្ពុទ្ធទ្រង់មានព្រះតម្រាស់ថាបបិទ្ធព្រះគោដមព្រះតថាគតទាំងឡាយមានពរកន្លងមកហើយព្រះបាទសិទ្ធត្ថនៈក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពរណាដែលគូពរណាដែលមានទោសខ្ញុំព្រះករុណាសូមពរនោះព្រះសម្ពុទ្ធត្រាស់ថាបបិទ្ធព្រះគោដមសូមព្រះអង្គមានព្រះបន្ទូលចំពោះពរនោះចុះព្រះបាទសិទ្ធត្ថនៈក៏ក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលដែលព្រះអង្គមកទ្រង់ព្រះភ្នូហើយខ្ញុំព្រះករុណាកើតទុក្ខមិនមែនតិចទេកាលដែលនុននិងរាហុលមកបួសក៏ខ្ញុំព្រះករុណាកើតទុក្ខខ្លាំងណាស់ដូច្នោះដែរបបិទ្ធព្រះអង្គដ៏ចម្រើនសេចក្តីស្រឡាញ់រាហុលកុមារដូចជាកូនមានទំហំលើសពន់ប្រមាណហាក់បីដូចជាការកាត់នៅសម្បុរស្បែកខាងក្រៅលុះកាត់សម្បុរស្បែកខាងក្រៅហើយក៏កាត់នៅស្បែកខាងក្នុងលុះកាត់ស្បែកក្នុងហើយក៏កាត់នៅសាច់លុះកាត់សាច់ហើយក៏កាត់នៅសរសៃលុះកាត់សរសៃហើយក៏កាត់នៅឆ្អឹងលុះកាត់ឆ្អឹងហើយក៏ចុចរហូតដល់គូក្នុងឆ្អឹងបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះករុណាសូមអង្វរថាលោកម្ចាស់ទាំងឡាយកុំបំបួសកូនដែលមាតាបិតាមិនបានអនុញ្ញាតឡើយលំដាប់នោះព្រះដ៏មានព្រះភ័ក្ត្រទ្រង់ពន្យល់ព្រះបាទសិទ្ធត្ថនៈឲ្យឃើញច្បាស់ឲ្យសមាទាននៅកុសលធម៌ឲ្យក្លៀវក្លាឡើងដោយល្អនឹងឲ្យមានព្រះហឫទ័យរីករាយនៅក្នុងធម្មកថាព្រះសម្ពុទ្ធទ្រង់ត្រាស់នឹងព្រះរាជាថាបបិទ្ធព្រះមហារី
ការហាត់ពុតចិត្តឲ្យចេះពិចារណាត្រឹមត្រូវគឺជាទ្វារដែលនាំឲ្យឈ្នះសេចក្តីទុក្ខក្នុងឥឡូវនេះព្រះនន្ទៈនិងរាហុលកុមារបានរស់នៅយ៉ាងសុខស្រួលក្នុងជីវិតបែបនេះហើយតថាគតផ្ទាល់ក្តីព្រះនន្ទក្តីនិងរាហុលកុមារក្តីជាអ្នកមានសំណាងធំណាស់ដែលបានប្រសូតក្នុងសាក្យត្រកូលដែលមានព្រះអង្គជាព្រះបិតាមានព្រះនាងកោតមីជាព្រះមាតានិងមានព្រះនាងពម្ពាជួយឧបត្ថម្ភគ្រប់គ្រងដើម្បីស្វែងរកសុភមង្គលដល់ពិតនេះព្រះបាទសុទ្ធោទនៈក៏ទ្រង់មានព្រះហឫទ័យធូរស្រាលបន្តិចឡើងវិញព្រះនាងបច្ឆាបតីកោតមីនិងព្រះនាងពម្ពាក៏បានស្រួលក្នុងព្រះហឫទ័យដែរព្រមទាំងកើតមានសេចក្តីជ្រះថ្លាកើនឡើងថែមទៀតផងក្រោយអំពីពេលដែលក្សត្រទាំង3អង្គយាងទៅកាន់ព្រះរាជវាំងវិញព្រះសាស្តាទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកហើយទ្រង់ប្រះបញ្ញត្តិថាមនាលភិក្ខុទាំងឡាយចាប់តាំងពីថ្ងៃនេះតទៅបុត្រដែលមាតាបិតាឬអាណាព្យាបាលមិនបានអនុញ្ញាតភិក្ខុមិនគប្បីនឹងបំបួសឡើយបើភិក្ខុណាបំបួសនឹងត្រូវអាបត្តិទុគតៈពេលវេលាចេះតែកន្លងផុតទៅយ៉ាងឆាប់រហ័សគិតទៅព្រះសម្ពុទ្ធនិងគណៈរបស់ព្រះអង្គបានស្នាក់នៅក្នុងនិគរោធារាមនេះអស់រយៈពេលជាង6ខែកន្លងមកហើយមានភិក្ខុបួសថ្មីកើនចំនួនដល់ទៅ500អង្គរីឯឧបាសកនិងឧបាសិកាក៏មានចំនួនច្រើនរហូតដល់រាប់មិនអស់ព្រះបាទសុទ្ធោទនៈទ្រង់បានប្រទានអតីតប្រាសាទរដូវក្តៅរបស់ព្រះសិទ្ធត្ថដែលស្ថិតនៅខាងជើងរាជធានីដែលមានសួនច្បារធំទូលាយនិងត្រជាក់ល្អផងនោះឲ្យធ្វើជាវត្តព្រះសារីបុត្របាននាំភិក្ខុមួយចំនួនធំទៅរៀបចំនិងគង់នៅក្នុងវត្តនោះវត្តថ្មីនេះអាចជួយពង្រឹងដល់ការបង្ហាត់បង្រៀនព្រះធម៌និងនៅក្នុងព្រះរាជាណាចក្រសាខ្យៈឲ្យរឹងរិតតែមាំមួនឡើងព្រះពុទ្ធទ្រង់មានព្រះបំណងចង់យាងទៅគង់ចាំព្រះវស្សានៅឯវត្តវេលវ័នតាមពាក្យដែលព្រះអង្គបានសន្យាជាមួយព្រះបាទពំពិសានិងភិក្ខុសង្ឃទាំងឡាយគង់នៅទីនោះវិញមុនពេលដែលព្រះសាស្តាយាងចេញទៅកាន់ចារកនោះព្រះបាទសុទ្ធោទនៈក៏បាននិមន្តព្រះពុទ្ធដើម្បីនឹងទទួលភ័ត្រម្ដងទៀតនៅក្នុងព្រះរាជនិវេសនដ្ឋានក្រោយនោះព្រះរាជាបង្គំសូមព្រះពុទ្ធសម្ដែងធម្មទេសនាជូនព្រះញាតិវង្សានុវង្សនិងសមាជិករាជរដ្ឋាភិបាលក្នុងសាក្យនគរនេះជាទីសំដាប់ពេលនេះព្រះពុទ្ធទ្រង់ឆ្លៀតឱកាសសម្ដែងអំពីការអនុវត្តមាគ៌ាដឹកនាំនៅក្នុងជីវិតនយោបាយព្រះពុទ្ធទ្រង់ត្រាស់ទូន្មានថាមនាលលោកអ្នកសប្បុរសទាំងឡាយបើលោកអ្នកប្រតិបត្តិនៅអរិយសច្ចធម៌បានល្អល្អះហើយលោកអ្នកសប្បុរសទាំងឡាយពិតជានឹងបានចម្រើននៅបញ្ញាការយល់ដឹងនិងមេត្តាសេចក្តីស្រឡាញ់ដែលអាចយកទៅបម្រើប្រជាពលរដ្ឋបានយ៉ាងប្រពៃលោកអ្នកអាចរកឃើញមាគ៌ាទាំងឡាយដែលនាំមកនូវសន្តិភាពនិងសុភមង្គលដោយឥតពឹងផ្អែកលើអំពើខូចខើហិង្សានោះឡើយលោកអ្នកក៏មិនបាច់ប្រើអំណាចក្នុងការគ្រប់គ្រងប្រជាពលរដ្ឋតាមមធ្យោបាយចាប់ដាក់គុកច្រវាក់ធ្វើទុកបុកម្នេញកាប់សម្លាប់និងរឹបអូសយកទ្រព្យសម្បត្តិអ្វីឡើយការប្រតិបត្តិធម៌វិន័យបែបនេះមិនមែនជាឧត្តមគតិឯណាដែលថាប្រតិបត្តិមិនបាននោះទេ
ប៉ុន្តែជាអ្វីៗដែលលោកអ្នកអាចនឹងធ្វើបានហើយនឹងយល់បានយ៉ាងងាយបំផុតលោកអ្នកសប្បុរសទាំងឡាយនៅពេលអ្នកនយោបាយណាម្នាក់បានទទួលការយល់ដឹងនិងសេចក្តីស្រឡាញ់គ្រប់គ្រាន់ហើយអ្នកនយោបាយនោះនឹងអាចមើលឃើញនៅការពិតនៃភាពក្រីក្រនៃសេចក្តីវេទនានិងការគាបសង្កត់គ្រប់បែបយ៉ាងមនុស្សបែបនេះក៏អាចរកឃើញនៅអត្ថន័យសម្រាប់កែទម្រង់រាជរដ្ឋាភិបាលដើម្បីបន្ថយគំនាបរវាងអ្នកមាននិងអ្នកក្រហើយនឹងបញ្ឈប់នឹងការប្រើកម្លាំងប្រឆាំងចំពោះអ្នកដទៃទៀតផងអស់លោកដែលជាអ្នកដឹកនាំនយោបាយជាតិនិងអស់លោកដែលជាអ្នកគ្រប់គ្រងក្នុងវិស័យទាំងឡាយនៃរាជរដ្ឋាភិបាលត្រូវនាំគ្នាធ្វើជាគំរូមុនគេឡើងសូមមេត្តាគំរោះនៅក្នុងសភាពរុងរឿងនៅលើគំនរទុក្ខវេទនានៃអ្នកដទៃឲ្យសោះពីព្រោះគ្រាន់តែមានមួយក៏អាចបង្កើតឲ្យមានទំនាស់ឬឧបសគ្គយ៉ាងធំរវាងលោកអ្នកនិងប្រជាពលរដ្ឋដែរសូមរៀនរស់នៅក្នុងជីវិតធម្មតាយកពេលទៅបម្រើប្រជាពលរដ្ឋក្រីក្រនិងគ្មានទីពឹងវិញប្រសើរជាងប្រសើរជាជាងការប្រដេញតាមការសប្បាយឥតប្រយោជន៍អ្នកដឹកនាំប្រទេសជាតិមិនត្រូវរកផលប្រយោជន៍អំពីសេចក្តីទុកចិត្តនិងការគោរពរបស់ប្រជាពលរដ្ឋខ្លួនឯងឡើយប្រសិនបើអ្នកដឹកនាំណាបានដាក់ខ្លួនជាគំរូដ៏ល្អចេះស្រឡាញ់ចេះគោរពនិងបម្រើប្រជាពលរដ្ឋរបស់ខ្លួនដ៏ស្មោះត្រង់អ្នកដឹកនាំនោះនឹងបានប្រជាពលរដ្ឋស្រឡាញ់រាប់អានគោរពនិងដឹងគុណតបវិញជាពំខានឡើយការដឹកនាំប្រជាពលរដ្ឋដោយគុណធម៌ខុសប្លែកគ្នាអំពីការដឹកនាំដោយច្បាប់អញ្ញានិងបទបញ្ជាការដឹកនាំប្រជាពលរដ្ឋដោយគុណធម៌មិនបាច់អាស្រ័យលើការដាក់ទោសទណ្ឌកម្មអ្វីទេយោងតាមមាគ៌ានៃពន្លឺត្រាស់ដឹងសុភមង្គលពិតជាអាចសម្រេចឡើងបានដោយសារផ្លូវនៃគុណធម៌ព្រះបាទសុទ្ធោទនៈនិងភ្ញៀវទាំងឡាយផ្ទៀងស្ដាប់ព្រះធម្មទេសនារបស់ព្រះសាស្តាដោយស្លុងស្មារតីព្រះបាទសុបពុទ្ធដែលជាព្រះបិតាក្មេករបស់ព្រះពុទ្ធទ្រង់មានព្រះរាជឱការថាបបិទ្ធព្រះអង្គដ៏ចម្រើនរបៀបគ្រប់គ្រងប្រទេសដោយគុណធម៌ដែលព្រះអង្គទ្រង់បានសម្ដែងពណ៌នាអំបញ្ញមិញនេះឃើញថាគាត់ប្រសើរណាស់តែខ្ញុំព្រះអង្គជឿថានៅពេលនេះមានតែព្រះអង្គមួយអង្គទេដែលមានព្រះលក្ខណៈសម្បត្តិនិងគុណធម៌អាចយល់ដឹងក្នុងផ្លូវដឹកនាំបែបនេះបានហេតុដូចម្តេចបានជាព្រះអង្គមិនគង់នៅកបិលពស្ត្រនេះហើយជួយបង្កើតនៅទម្រង់ច្បាប់រាជរដ្ឋាភិបាលដ៏ល្អត្រឹមត្រូវមួយដើម្បីជួយផ្ដល់សន្តិភាពសមភាពយុត្តិធម៌សេរីភាពនិងសុភមង្គលដល់ប្រជាពលរដ្ឋក្នុងសាធារណគរនេះផងព្រះបាទសុទ្ធោទនៈក៏ទ្រង់មានព្រះរាជបន្ទូលបន្ថែមថាមែនហើយខ្ញុំព្រះអង្គក៏កាន់តែចាស់ចរិយាណាស់ទៅហើយបើសិនជាព្រះអង្គយល់ព្រមគង់នៅទីនេះមែនខ្ញុំព្រះអង្គនឹងប្រគល់រាជសម្បត្តិនេះថ្វាយចំពោះព្រះអង្គភ្លាមយោងតាមគុណធម៌សុចរិតធម៌និងព្រះបញ្ញាដ៏វាងវៃរបស់ព្រះអង្គខ្ញុំព្រះអង្គជឿជាក់ថាប្រជាពលរដ្ឋទូទាំងនគរនឹងដង្ហែតាមព្រះអង្គគ្រប់ជំហានពំខានឡើយហើយមិនយូរមិនឆាប់នគររបស់យើងនឹងបានចម្រើនរុងរឿងខុសប្លែកពីមុនព្រះសាស្តាតតមើលព្រះភ័ក្រព្រះរាជាដោយញញឹមហើយទ្រង់ត្រាស់ថា
បបិទ្ធព្រះសមតិទេតថាគតពុំមែនជាបុត្ររបស់ត្រកូលណាមួយបកសម្ព័ន្ធណាមួយឬនគរណាមួយឡើយឥឡូវនេះគ្រួសាររបស់តថាគតជាសត្វលោកទាំងមូលលំនៅរបស់តថាគតគឺផែនដីនិងមុខងាររបស់តថាគតគឺជាភិក្ខុដែលអាស្រ័យតែលើសប្បុរសធម៌របស់អ្នកដទៃតថាគតបានជ្រើសរើសផ្លូវនេះរួចជាស្រេចហើយហើយក៏មិនមែនជាផ្លូវខាងនយោបាយដែរតថាគតក៏មានជំនឿថាតថាគតអាចបំរើដល់សត្វលោកទាំងឡាយបានយ៉ាងប្រសើរតាមផ្លូវដ៏ឧត្តមដែលតថាគតបានរកឃើញនោះព្រះនាងបជាបតីកោតមីនិងពំពាយសោធរិយរំជួលព្រះហឫទ័យចំពោះពាក្យពៀនប្រដៅរបស់ព្រះពុទ្ធរហូតដល់ស្រក់ទឹកព្រះនេត្រទាំងពីរព្រះអង្គទ្រង់ព្រះតម្រិះថាព្រះពុទ្ធដីការរបស់ព្រះពុទ្ធនេះមានអត្ថន័យត្រឹមត្រូវល្អណាស់ព្រះសម្មាសម្ពុទ្ធទ្រង់សង្ខេបសិក្ខាបទ5ថាមនាលលោកអ្នកសប្បុរសទាំងឡាយតើលោកអ្នកត្រូវអនុវត្តសិក្ខាបទ5នេះចំពោះសង្គមគ្រួសារនិងសង្គមជាតិយ៉ាងដូចម្តេចសិក្ខាបទទាំង5គឺជាគ្រឹះនៃសន្តិភាពនិងសុភមង្គលដ៏រឹងមាំក្នុងសង្គមគ្រួសារនិងសង្គមជាតិប្រសិនបើលោកអ្នកដែលជាអ្នកបម្រើរដ្ឋចង់ឲ្យប្រជាពលរដ្ឋមានឯកភាពរវាងគ្នានឹងគ្នាលោកអ្នកត្រូវតែទទួលសេចក្តីស្មោះត្រង់និងការទុកចិត្តអំពីអ្នកទាំងនោះជាមុនសិនបើលោកអ្នកជាអ្នកកាន់ចង្កូតនយោបាយជាតិនិងជាសមាជិករាជរដ្ឋាភិបាលគ្រប់តំណែងជាន់ថ្នាក់កាន់សិល5បានគ្រប់គ្នានោះសេចក្តីស្មោះត្រង់និងការទុកចិត្តរបស់ប្រជាពលរដ្ឋចំពោះលោកអ្នកនឹងមានការរីកចម្រើនប្រសិនបើលោកអ្នកបានទទួលសេចក្តីស្មោះត្រង់និងការទុកចិត្តអំពីសំណាក់ប្រជាពលរដ្ឋហើយនោះតើមានរឿងអ្វីដែលថាប្រទេសជាតិមិនបានចម្រើនរុងរឿងនោះសន្តិភាពសុភមង្គលសាមគ្គីភាពសង្គមនិងយុត្តិធម៌ប្រកបជាមានការធានាយ៉ាងពេញទំហឹងពំខានមានជីវិតត្រូវមានការភ្ញាក់រលឹកវីរៈបុរសជាតិត្រូវតែហ៊ានបូជាជីវិតចំពោះប្រទេសជាតិសេចក្តីមានះដែលដុះស្នឹមនៅក្នុងផ្នត់គំនិតតាំងអំពីអតីតជាតិមកគឺជាមនោគមវិជ្ជាដែលមិនអាចបង្កើតឲ្យមានសេចក្តីស្មោះត្រង់និងទុកចិត្តអំពីសំណាក់ប្រជាពលរដ្ឋបានឡើយព្រមទាំងមិនអាចជំរុញឲ្យមានសាមគ្គីភាពដល់មនុស្សគ្រប់រូបទៀតផងដូច្នេះមានតែមាគីនៃពន្លឺត្រាស់ដឹងនេះហើយដែលអាចផ្ដល់នូវមាគីគំនិតដឹកនាំថ្មីនិងសេចក្តីស្មោះត្រង់ថ្មីដល់សត្វលោកទាំងពួងមិនរើសមុខឡើយព្រះពុទ្ធបានសន្យាចំពោះព្រះរាជានិងភ្ញៀវទាំងឡាយថាទោះបីជាព្រះអង្គយាងទៅកាន់មគ្គធនគរនៅក្នុងពេលឆាប់ៗនេះក្តីក៏ព្រះអង្គយាងត្រឡប់មកកាន់កបិលពស្ត្រនេះវិញនាពេលអនាគតជាពំខានព្រះរាជានិងភ្ញៀវទាំងឡាយមានសេចក្តីរំភើបយ៉ាងខ្លាំងដោយបានយល់នៅព្រះធម្មទេសនាដ៏ចម្លែកនេះចប់ជំពូកទី26ជំពូកទី27អោសុខអ្វីម្លេះក្នុងគ្រាដែលព្រះសាស្តាចារ្យទ្រង់ពុទ្ធដំណើរចេញពីកបិលពស្ត្រទៅកាន់នគរមគ្គធៈនោះមានភិក្ខុ120អង្គបានរួមព្រះដំណើរផងព្រះសារិបុត្រកាលុទាយីថែនន្ទៈថែសាមណេរិហុលនិងបុត្រានៃកហបតីមួយចំនួន
ក៏បាននិមន្តនឹងធ្វើដំណើរទៅជាមួយដែរព្រះសម្មាសម្ពុទ្ធដ៏មានព្រះភិក្ខុនិងព្រះភិក្ខុសង្ឃព្រមទាំងបុត្រនៃកហបតីទាំងឡាយបានឈប់សម្រាកនៅក្នុងព្រៃដ៏សែនមនោរម្យមួយឈ្មោះអនុពយម្ពវនដែលស្ថិតនៅជិតរាជធានីអនុពយាក្នុងដែនដីរបស់ពួកមល្លក្សត្របន្ទាប់ពីព្រះពុទ្ធគង់នៅក្នុងនិគមអនុពយានោះបានជិតមួយខែមកមានសាក្យបុត្រជាបងប្អូនបង្កើតនឹងគ្នាពីររូបឈ្មោះមហានាមនិងអនុរុទ្ធដែលត្រូវជាបុត្រាព្រះបាទអមិត្តោទនៈមានបំណងចង់យាងទៅបួសក្នុងសំណាក់ព្រះពុទ្ធឯអនុរុទ្ធជាស្ដេចសុខុមាលជាតិគឺជាក្សត្រដែលមិនដែលស្គាល់ការលំបាកដោយខ្យល់និងកម្ដៅថ្ងៃជាដើមព្រះបិតាបានសង់ប្រាសាទ3តាមរដូវគឺសម្រាប់រដូវរងា1សម្រាប់រដូវក្តៅ1និងរដូវភ្លៀង1ដើម្បីថ្វាយព្រះអង្គក្រសាលសប្បាយពេលនេះអនុរុទ្ធកំពុងគង់នៅលើប្រាសាទសម្រាប់រដូវភ្លៀងអស់4ខែដោយមានតន្ត្រីករសុទ្ធតែស្រីស្រីនៅចាំគាល់បម្រើហើយមិនឲ្យមានមនុស្សប្រុសនៅលាយឡំមិនឲ្យខុសព្រះបំណងនិងមិនដែលយាងចេញពីប្រាសាទមកខាងក្រោមឡើយមហានាមមានសេចក្តីត្រិះរិះយ៉ាងនេះថាឥឡូវនេះពួកសាក្យកុមារសុទ្ធតែជាអ្នកមាននាមល្បីល្បាញនោះក៏បានចេញទៅបួសក្នុងសំណាក់ព្រះដ៏មានព្រះភិក្ខុអស់ទៅហើយចំណែកខាងត្រកូលរបស់យើងវិញគ្មាននរណាម្នាក់ចេញចាកផ្ទះទៅបួសនៅក្នុងសាសនាសោះបានដូច្នោះគួរតែអាត្មាអញឬក៏ព្រះអនុជអនុរុទ្ធត្រូវតែទៅបួសកំបីខានទ្រង់ព្រះតម្រិះដូច្នេះហើយមហានាមក៏យាងចូលទៅរកអនុរុទ្ធជាព្រះអនុជហើយក៏មានបន្ទូលថាម្នាលអនុរុទ្ធជាអនុជឥឡូវនេះពួកសាក្យកុមារដែលជាអ្នកមាននាមល្បីល្បាញបានចេញបួសតាមព្រះដ៏មានព្រះភិក្ខុដែលទ្រង់ប្រាប់នោះហើយចំណែកខាងត្រកូលរបស់យើងគ្មាននរណាម្នាក់ចេញចាកផ្ទះទៅបួសក្នុងសាសនាសោះបើដូច្នោះចូលអនុជឯងបួសក៏បានឬបងនឹងបួសក៏បានអនុរុទ្ធក៏ឆ្លើយនឹងមហានាមថាខ្ញុំជាមនុស្សសុខុមាលជាតិខ្ញុំមិនអាចនឹងចេញចាកផ្ទះទៅបួសក្នុងសាសនាបានទេសូមទ្រង់ស្ដេចយាងចេញទៅបួសចុះមហានាមមានបន្ទូលបញ្ជាក់ថាម្នាលអនុរុទ្ធជាអនុជបើឯងមិនទៅបួសក៏ហីទៅចុះទុកឲ្យបងទៅក៏បានដែរប៉ុន្តែឯងត្រូវតែរៀនធ្វើការងារដើម្បីជាអ្នកគ្រប់គ្រងគេហដ្ឋានអនុរុទ្ធក៏ទូលសួរបន្តទៀតថាតើអ្នកគ្រប់គ្រងគេហដ្ឋាននោះត្រូវធ្វើការងារអ្វីខ្លះទៅមហានាមក៏ពន្យល់បញ្ជាក់ថាក្នុងរឿងបែបនេះប្អូនត្រូវតែសិក្សាអំពីអ្វីដែលក្រហស្ថបានអនុវត្តដើម្បីរកស៊ីចិញ្ចឹមជីវិតបងអាចជួយពន្យល់អំពីប្រយោជន៍របស់កិរិយាវាក្រហស្ថដែលមានគូសករហើយដល់ប្អូនបានបើសិនជាប្អូនតាំងខ្លួនជាអ្នកគ្រប់គ្រងគ្រួសារអនុរុទ្ធពេលរដូវធ្វើស្រែចម្ការមកដល់ប្អូនត្រូវតែរកមនុស្សមកភ្ជួររាស់ស្រែនិងថ្នាលជាមុនភ្ជួររាស់ថ្នាលរួចហើយត្រូវសាបព្រោះបណ្ដោះពូជសំណាបកាលសំណាបដុះកំពស់ល្មមហើយប្អូនត្រូវតែរកមនុស្សមកដកយកសំណាបទៅស្ទូងក្នុងស្រែដែលបានដាស់រួចហើយនោះបើសន្ទូងមិនដោះលូតលាស់ល្អប្អូនត្រូវរកជីមកដាក់ឬក៏ត្រូវបញ្ចេញបញ្ចូលទឹកឲ្យល្មមគ្រប់គ្រាន់និងបោចជំរះស្មៅនៅពេលស្រូវចេញ
ប្អូនត្រូវទៅរកមនុស្សមកឃ្លាំដេញសត្វចាបកណ្ដុលកណ្ដូបដែលមកស៊ីបំផ្លាញដល់ពេលស្រូវទុំល្មមច្រូតប្អូនត្រូវទៅរកមនុស្សមកច្រូតកាត់ចងជាកណ្ដាប់ធ្វើលានបោកបែនបញ្ជាន់និងប្រមូលផលយកទុកដាក់ក្នុងជង្រុកបន្ទាប់មកប្អូនត្រូវតែប្រមូលចំបើងយកទៅគរជាធ្នឹមទុកដាក់សម្រាប់ធ្វើជាចំណីសត្វពាហនៈណែអនុរុទ្ធប្អូនត្រូវតែរកមនុស្សសម្រាប់ធ្វើស្រែយ៉ាងដូច្នេះជារៀងរាល់ឆ្នាំនេះហើយជាភារកិច្ចរបស់មេគ្រួសារដែលជាអ្នកគ្រប់គ្រងផ្ទះក្នុងវិស័យកសិកម្មអនុរុទ្ធក៏ពោលឡើងថាបងប្រុសការងារមិនចេះអស់ទេការងារមិនមានទីបំផុតទេកាលណានឹងអស់ការងារកាលណានឹងប្រកាសជាផុតការងារបានតើកាលណាទៅមនុស្សយើងនឹងឈប់ខ្វល់ខ្វាយឆ្អែតឆ្អន់និងស្កប់ស្កល់បម្រើដោយកាមគុណទាំង5នោះមហានាមបញ្ជាក់ថាមនាលអនុរុទ្ធជាអនុជការងារមិនចេះអស់ទេទីបំផុតនៃការងារក៏មិនប្រកាសដែរមាតាបិតាក្តីជីដូនជីតាក្តីតែងទទួលមរណភាពទៅអស់ចំណែកឯការងារនៅតែមិនអស់បើដូច្នេះចូលអនុជឯងជ្រាបអំពីប្រយោជន៍របស់ខរិយវាចុះបងមកជានឹងចេញចាកផ្ទះទៅបួសក្នុងសាសនាជាមិនខានកាលបានឮព្រះរាមពោលដូច្នោះអនុរុទ្ធក៏ធ្វើការសន្និដ្ឋានក្នុងព្រះចិន្តាថាអ្នកគ្រប់គ្រងផ្ទះពិតជាពិបាកខ្លាំងណាស់គួរតែអាត្មាអញចេញទៅបួសជាភិក្ខុក្នុងសាសនាវិញទើបស្រួលជាងម្យ៉ាងទៀតមិត្តភ័ក្តិរបស់អាត្មាអញមួយចំនួនដែលជាសាខ្យបុត្រនោះក៏បានចេញទៅបួសរួចជាមុនខ្លះហើយកាលបានដឹងថាព្រះអនុជចង់ទៅបួសវិញមហានាមក៏ប្តូរព្រះទ័យលែងចង់យាងទៅបួសវិញជាពិសេសដោយព្រះអង្គគិតឃើញថានៅក្នុងវង្សត្រកូលមានបងប្អូនប្រុសតែ2នាក់បើនឹងចេញទៅបួសទាំងអស់គ្នាក៏ហាក់ដូចជាមិនសូវសមរម្យអនុរុទ្ធដាច់ចិត្តយាងទៅសុំការអនុគ្រោះអំពីព្រះមាតាថាបងពិតព្រះមាតាខ្ញុំចង់ចេញចាក់ផ្ទះទៅបួសក្នុងសាសនាសូមព្រះមាតាអនុញ្ញាតដល់ទូលបង្គំផងចុះពេលនោះព្រះមាតាក៏ពន្យល់តបមកវិញថាមនាលអនុរុទ្ធកូនអ្នកជាបុត្រប្រុសទាំងពីររបស់យើងរមែងជាទីស្រឡាញ់ពេញចិត្តឥតមានការស្អប់ខ្ពើមទេសូម្បីតែដល់មរណភាពក៏មាតាពុំចង់ព្រាត់ប្រាសនិរិះចាអំពីអ្នកឡើយកាលបើអ្នកនៅមានជីវិតនៅឡើយយើងធ្វើម្ដេចនឹងយល់ព្រមឲ្យអ្នកចេញចាកផ្ទះទៅបួសក្នុងសាសនាបានដោយស្រួលស្រួលនោះអនុរុទ្ធទទូចអង្វរដល់ព្រះមាតានៅពាក្យដដែលដដែលដូចខាងលើជាគម្រប់2ដងផងនិងជាគម្រប់3ដងផងដោយសារអនុរុទ្ធធ្លាប់បានស្ដាប់ព្រះពុទ្ធសម្ដែងព្រះធម្មទេសនាជាច្រើនលើកច្រើនគ្រានៅឯនិគរធារាមរួចហើយអនុរុទ្ធក៏អាចមានគំនិតល្អល្អមកពន្យល់ព្រះមាតាដើម្បីប្រោសប្រណីអនុរុទ្ធទូលអង្វរនឹងមាតាទៀតថាបបិទ្ធព្រះវរៈមាតាសាខ្យបុត្រក្នុងត្រកូលដតីទៀតចេញទៅបួសអស់ហើយការសិក្សានៅព្រហ្មចរិយធម៌ក្រោមការព្រៀនប្រដៅរបស់ព្រះពុទ្ធអាចនាំមកនូវសេចក្តីស្ងប់កាយស្ងប់ចិត្តនិងសុភមង្គលមិនចំពោះតែព្រះភិក្ខុសង្ឃផ្ទាល់ប៉ុណ្ណោះទេក៏ប៉ុន្តែចំពោះសង្គមគ្រួសារ
និងសង្គមជាតិរបស់យើងផងដែរមុនដំបូងអនុរដ្ឋមេដាប្រកែកប៉ុន្តែនៅពេលចុងក្រោយនេះប្រនាងក៏ពិចារណាឃើញមធ្យោបាយល្អមួយប្រសើរជាងការប្រកែកត្រង់ត្រង់អនុរដ្ឋមេដាក៏មានព្រះសាវន័យនឹងបុត្រថាមិនអីទេអនុរដ្ឋមេដាអាចអនុញ្ញាតឲ្យអ្នកទៅបួសបានប៉ុន្តែមេដាមានលក្ខខណ្ឌម្យ៉ាងគឺទាល់តែភតិយៈដែលត្រូវជាសម្លាញ់របស់អ្នកនោះសុខចិត្តយាងទៅបួសជាមួយនៅក្នុងពេលនោះដែរការដែលព្រះនាងមានព្រះសាវន័យដូច្នេះពីព្រោះព្រះនាងសំអាងថាភតិយៈដែលត្រូវជាជីដូនមួយនិងជាសម្លាញ់នឹងអនុរដ្ឋនឹងដែលជាបុត្រាច្បងរបស់ព្រះនាងកាលិកូតនៅក្នុងសាខ្យសន្តតិវង្សនោះមិនដែលបាននឹកនីអំពីរឿងបួសជាភិក្ខុសង្ឃនោះទេភតិយៈជាអ្នកជាប់រវល់នៅក្នុងមុខតំណែងអភិបាលខេត្តនៅភូមិភាគខាងជើងនគរសាខ្យព្រះអង្គមានប្រាសាទផ្ទាល់របស់ព្រះអង្គនៅមានទាហានយាមការពារទាំងថ្ងៃទាំងយប់ផងកាលទ្រង់បានសំណាប់នៅពាក្យរបស់ព្រះវរមេដារួចហើយអនុរុទ្ធក៏យាងទៅជួបភតិយៈជាសម្លាញ់នោះភ្លាមលុះចូលដល់ហើយអនុរុទ្ធក៏ពោលនឹងភតិយៈថាណែភតិយៈជាសម្លាញ់ខ្ញុំចង់ទៅបួសជាភិក្ខុក្នុងសំណាក់ព្រះពុទ្ធក៏ប៉ុន្តែបព្វជិររបស់ខ្ញុំត្រូវជាប់តាក់ទងជាមួយនឹងបព្វជិររបស់សម្លាញ់ឯងភតិយៈក៏ឆ្លើយឡើងថាមនាលសម្លាញ់ទោះបីបព្វជិររបស់អ្នកជាប់តាក់ទងនឹងខ្ញុំក្តីមិនជាប់តាក់ទងក្តីបព្វជិរនោះចូលអ្នកលើកទុកមួយឡែកសិនចុះយើងគង់តែនឹងទៅបួសជាមួយអ្នកតាមសប្បាយដែរអនុរុទ្ធបបួលទៀតថាមនាលសម្លាញ់អ្នកចូលមកយើងទាំងពីរអ្នកនឹងចេញចាកផ្ទះទៅបួសនៅក្នុងសាសនាជាមួយគ្នាភតិយៈឆ្លើយតបថាមនាលសម្លាញ់ខ្ញុំមិនអាចនឹងចេញចាកផ្ទះទៅបួសក្នុងសាសនាបានទេកិច្ចឯទៀតដែលខ្ញុំល្មមនឹងធ្វើជំនួសអ្នកបានខ្ញុំនឹងធ្វើជំនួសអ្នកអ្នកចូលទៅបួសចុះអនុរុទ្ធទទូចអង្វរថាប៉ុន្តែព្រះមេដារបស់ខ្ញុំបានប្រាប់ខ្ញុំថាទាល់តែសម្លាញ់ឯងយាងទៅបួសដែរទើបព្រះអង្គអនុញ្ញាតឲ្យខ្ញុំទៅបួសឥឡូវនេះសម្លាញ់ឯងប្រាប់ឲ្យទៅបួសតែឯងប៉ុន្តែខ្ញុំមិនអាចទៅតែឯងបានទេដោយមិនមានសម្លាញ់ឯងនោះបើសិនជាសម្លាញ់មិនទៅទេខ្ញុំក៏អត់បានទៅដែរធ្វើអញ្ចឹងពិតជាមិនកើតទេសម្លាញ់តោះយើងទៅបួសនៅក្នុងសាសនាជាមួយគ្នាសម័យនោះឯងមនុស្សច្រើនតែនិយាយពាក្យបដិញ្ញានឹងគ្នាដោយពាក្យសច្ចៈចំណែកឯភតិយៈក៏ដូច្នេះដែរដោយសារព្រះអង្គជាមនុស្សធ្លាប់កាន់ពាក្យសច្ចៈនឹងមិនអាចរកមធ្យោបាយដោះខ្លួនរួចភតិយៈក៏ឆ្លើយតបថាមិនអីទេសម្លាញ់ចូលអ្នកបងអង7ឆ្នាំសិនចុះលុះអំណះពី7ឆ្នាំទៅយើងនឹងចេញចាកផ្ទះទៅបួសនៅក្នុងសាសនាអនុរុទ្ធប្រកែកថា7ឆ្នាំទៀតនោះយូរណាស់សម្លាញ់ខ្ញុំមិនអាចនឹងបងអង្គចាំដល់7ឆ្នាំទេអ្នកណាដឹងថាខ្ញុំអាចរស់នៅដល់ទៅ7ឆ្នាំនោះភតិយៈឆ្លើយទាំងសើចថាយីសម្លាញ់ឯងអីក៏ប្រកបដោយទុតិធិនិយមអ្វីម្លេះគ្រាន់តែប៉ុណ្្នឹងក៏ទ្រាំចាំមិនបានដែរបើអញ្ចឹងទុកពេលឲ្យខ្ញុំ6ឆ្នាំ5ឆ្នាំ4ឆ្នាំ3ឆ្នាំ2ឆ្នាំ1ឆ្នាំទៀតចុះណាសម្លាញ់អនុរុទ្ធក៏ប្រកែកថា1ឆ្នាំក៏យូរណាស់ដែរសម្លាញ់ខ្ញុំមិនអាចបងអង្គចាំដល់1ឆ្នាំបានទេ
ផតិយៈគិតមួយស្របក់ទើបឆ្លើយថាមនាលសំឡាញ់ចូលអ្នកបងអង7ខែទៀតចុះលុះអំណះពី7ខែទៅយើងទាំងពីរអ្នកនឹងចេញចាកផ្ទះទៅបួសនៅក្នុងសាសនាជាមួយគ្នាមនាលសំឡាញ់7ខែនោះយូរពេកណាស់ខ្ញុំមិនអាចនឹងរងចាំដល់ទៅ7ខែបានទេផតិយៈអង្វរទៀតថាមនាលសំឡាញ់ចូលអ្នកបងអង្គដល់6ខែ5ខែ4ខែ3ខែ2ខែ1ខែកន្លះខែលុះអំណះពីកន្លះខែទៅសឹមយើងទាំងពីរអ្នកចេញទៅបួសនៅក្នុងសាសនាមនាលសំឡាញ់កន្លះខែយូរពេកណាស់ខ្ញុំមិនអាចរងចាំដល់កន្លះខែបានទេផតិយៈអង្វរចុះមកទៀតថាមនាលសំឡាញ់ចូលអ្នកបងអង្គ7ថ្ងៃសិនចុះទំរាំតែខ្ញុំនឹងប្រគល់ទ្រព្យសម្បត្តិឲ្យទៅកូនឬបងប្អូនសិនអនុរុទ្ធឆ្លើយតបថាមនាលសំឡាញ់គ្រាន់តែចេញទៅបួសគ្មានអ្នកណាទុកពេលដល់ម្លឹងសម្រាប់រៀបចំកិច្ចការនៅក្នុងផ្ទះនោះទេភិក្ខុត្រូវតែលះបង់ចោលនៅអ្វីអ្វីទាំងអស់ដើម្បីស្វែងរកពន្លឺត្រាស់ដឹងបើទុកពេលយូរសំឡាញ់អាចកែប្រែគំនិតវិញដូច្នោះសំឡាញ់ត្រូវតែសម្រេចចិត្តក្នុងពេលឥឡូវនេះទៅទីបំផុតអនុរុទ្ធទទួលយល់ព្រមពីព្រោះព្រះអង្គគិតឃើញថាក្នុងរយៈ7ថ្ងៃទៀតមិនជាយូរប៉ុន្មានទេផតិយៈក៏អាចមានពេលគ្រប់គ្រាន់ដើម្បីនឹងប្រគល់កិច្ចការនៅក្នុងក្រសួងឬរាជសម្បត្តិទៅឲ្យព្រះរាជបុត្រឬក៏បងប្អូនរបស់ព្រះអង្គអនុរុទ្ធអរខេបរខប់ក៏រត់ទទួលព្រះមេត្តាវិញភ្លាមអនុរុទ្ធមេត្តាមិនដែលគិតថាលោកអភិបាលខេត្តផតិយៈអាចបោះបង់ចោលនៅមុខដំណែងដ៏មានតម្លៃខ្ពង់ខ្ពស់របស់លោកយ៉ាងស្រួលស្រួលដូច្នោះឡើយស្រាប់តែក្នុងពេលនោះព្រះនាងក៏ហាក់ចាប់អារម្មណ៍អំពីបារមីនៃព្រហ្មចរិយធម៌ព្រះនាងទ្រង់ព្រះចិន្តាថាគួរតែអាត្មាអញអនុញ្ញាតឲ្យបុត្រាយាងចេញទៅសាងបព្វជិក្នុងសំណាក់ព្រះពុទ្ធជាមួយនឹងសាក្យបុត្រដទៃទៀតចុះកាលបានទទួលការប្រោសប្រណីអំពីព្រះមេត្តារួចហើយអនុរុទ្ធក៏យាងទៅបបួលបានមិត្តភក្តិ4នាក់ទៀតដែលត្រូវជាបងប្អូនជីដូនមួយនឹងគ្នានៅក្នុងសាក្យៈត្រកូលដែរគឺភក្គុ1កំពិល1ទេវទត្ត1និងអានន្ត1សាក្យៈវត្តទាំង6អង្គបានណាត់ជួបគ្នានៅប្រាសាទរបស់ទេវទត្តហើយក៏យាងដំណើរដោយយានអច្ឆន័យសំដៅទៅកាន់អនុពេយ្យភវន្តដែលជាកន្លែងប្រពុតនិងប្រសងមួយចំនួនអាស្រ័យនៅពេលយាងទៅជិតដល់ព្រំដែននគរកោសលអនុរុទ្ធបានជូនយោបល់ថាមនាលសំឡាញ់ទាំងឡាយខ្ញុំឮថាអញ្ញាធោនឹងរឹបអូសយកគ្រឿងអលង្ការនៅពេលដែលមនុស្សឆ្លងកាត់ព្រំដែនដូច្នេះគួរតែយើងនាំគ្នាដោះព្រះសុរងចិញ្ចៀនកងដៃកងជើងរួចខ្ចប់វាមួយបងវិញប្រគល់ឲ្យទៅជន់ទុរគតណាម្នាក់ទៅវិញទៅប្រសើរជាងមែនទេសាក្យបុត្រទាំងអស់ក៏យល់ព្រមធ្វើតាមសំណូមពររបស់ព្រះអនុរុទ្ធទើបដោះគ្រឿងអលង្ការវិជ្ជាបង្វិចដោយព្រះភ័ស្សសម្រាប់ពានីរួចហើយក៏សម្លឹងរកមើលមនុស្សដើម្បីនឹងប្រគល់របស់នោះឲ្យគប់ជួនពេលនោះសាក្យបុត្របានជួបនឹងក្មាន់ប្រកេះគឺជាងកាត់សក់ម្នាក់ឈ្មោះឧបាលិកបកៈព្រះអង្គម្ចាស់អនុរុទ្ធក៏សួរនឹងក្មាន់ប្រកេះនោះថាមនាលនាយតើអ្នកអាចជួយប្រាប់ផ្លូវយើងទៅកាន់ព្រំដែនចូលទៅអនុពេយ្យភវន្តបានដែរឬទេ
ឧបាលិកបកៈចង្អុលបង្ហាញផ្លូវដល់ក្សត្រទាំងឡាយនោះប៉ុន្តែមុននឹងលាចេញទៅសាខ្យបុត្របានប្រគល់បង្វេចមាសពេជ្រឲ្យទៅជាងកាត់សក់នោះព្រះអង្គម្ចាស់អនុរុទ្ធមានបន្ទូលថាណែឧបាលិកបកៈយើងប្រាថ្នាដើរតាមព្រះពុទ្ធនឹងចង់រស់នៅជាភិក្ខុទៀតផងយើងឈប់ត្រូវការប្រើគ្រឿងអលង្ការទាំងអស់នេះទៀតហើយហើយយើងសូមប្រគល់របស់ទាំងនេះជូនអ្នកទ្រព្យប៉ុណ្ណេះក៏ល្មមនឹងចិញ្ចឹមជីវិតរបស់អ្នកបានហើយយើងសូមអរគុណនិងសូមលានាយសិនហើយពេលឧបាលិកបកៈបើកបង្វេចនោះឡើងក៏ស្រាប់តែឃើញសុទ្ធតែត្បូងពេជ្រនិងមាសចាំងរស្មីភ្លឺចិញ្ចាចធ្វើឲ្យគាត់ស្រវាំងភ្នែកជាងកាត់សក់ឧបាលិកមានចិត្តរំភើបឥតឧបមាពីព្រោះគាត់ជាមនុស្សដែលរស់នៅក្នុងវណ្ណៈទាបបំផុតនៅក្នុងសង្គមគ្មានសមាជិកណាម្នាក់នៅក្នុងគ្រួសាររបស់គាត់ធ្លាប់ដែលមានមាសស្មើនឹងមួយជីឬចិញ្ចៀនមួយវង់ឡើយប៉ុន្តែជំនួសអំពីការដែលគាត់សប្បាយចិត្តឧបាសកឧបាលិកបកៈក៏ចាប់ផ្ដើមភ័យស្លន់ស្លោមួយរំពេចគាត់មានសេចក្តីត្រេះរិះយ៉ាងនេះថាពួកសាខ្យៈសុទ្ធតែជាមនុស្សកាចកាចនឹងសម្លាប់អញ្ចោលក៏បានពីព្រោះគិតថាឧបាលិកបកៈនេះហើយជាអ្នកសម្លាប់ព្រះរាជកុមារមិនឲ្យចេញចាកផ្ទះទៅបួសនៅក្នុងសាសនាបានម្យ៉ាងទៀតឧបាលិកបាននឹកឃើញថាមានមនុស្សច្រើនណាស់ដែលត្រូវគេប្លន់សម្លាប់ដោយសារតែស្ពាយបង្វេចបែបនេះគាត់ក៏ស្រវាអោបបង្វេចជាប់នឹងខ្លួនឧបាលិកសញ្ជឹងគិតទៀតថាហេតុដូចម្តេចបានជាកូនអ្នកមានដែលជាអ្នកធ្លាប់តែត្រេកត្រអាលនឹងទ្រព្យសម្បត្តិព្រមទាំងអំណាចយសស័ក្តិហើយត្រឡប់ជាបោះបង់ចោលនៅរបស់មានតម្លៃទាំងអស់នេះដើម្បីបួសជាព្រះសង្ឃយ៉ាងដូច្នេះទៅវិញច្បាស់ជាសាខ្យបុត្រទាំងអស់នោះបានមើលឃើញនៅគ្រោះថ្នាក់ដែលនឹងកើតឡើងអំពីទ្រព្យសម្បត្តិនិងអំណាចហើយមើលទៅរំពេចនោះជាងកាត់សក់ក៏មានបំណងចង់បោះបង្វេចតែគាត់ឱបជាប់នឹងខ្លួននោះចោលនៅក្បែរផ្លូវដើម្បីនឹងទៅបួសជាមួយនឹងមាណពទាំងឡាយនោះដែរមិនមានការស្ទាក់ស្ទើរនៅក្នុងចិត្តទៀតឡើយជាងកាត់សក់ក៏ចាប់លើកបង្វេចនោះភួរទៅលើមែកឈើមួយដើមនៅក្បែរដងផ្លូវល្មមនឹងអាចឲ្យអ្នកដំណើរដទៃមើលមកឃើញបានបន្ទាប់មកជាងកាត់សក់នោះក៏ធ្វើដំណើរឆ្លងកាត់ព្រំដែនតាមពីក្រោយសាខ្យបុត្រទាំង6អង្គនោះទៅមិនយូរប៉ុន្មានជាងកាត់សក់ក៏តាមទាន់ក្សត្រទាំង6អង្គហើយក៏ទូលប្រាប់អំពីការភួរបង្វេចមាសពេជ្រនៅលើមែកឈើនឹងអំពីគោលបំណងដែលខ្លួនចង់បួសជាភិក្ខុក្នុងសំណាក់ព្រះពុទ្ធដូចមាណពទាំងអស់ដែរទេវទត្តសើចចំអកឲ្យជាងកាត់សក់ថាអូនាយឯងចង់បួសជាភិក្ខុផងក៏ប៉ុន្តែនាយឯងជាអនុរុទ្ធក៏បានឆ្លើយកាត់ទេវទត្តភ្លាមថាប្រសើរណាស់ប្រសើរណាស់យើងទាំងអស់គ្នាត្រេកអរណាស់ដោយបានជាងឯងទៅបួសជាមួយនឹងយើងដឹងទេព្រះដ៏មានព្រះភាកលោកតែងតែទូន្មានថាសង្ឃៈដូចជាមហាសាគរនិងភិក្ខុក៏ដូចជាស្ទឹងទាំងឡាយដែលហូរចាក់ទៅកាន់សមុទ្រតែមួយសូម្បីតែយើងកើតមកនៅក្នុងសង្គមវណ្ណៈខុសប្លែកគ្នាក៏ដោយនៅពេលដែលយើងចូលរួមជាសង្ឃយើងពិតជាបងប្អូននឹងគ្នាឥតមានការបែងចែកវណ្ណៈទៀតឡើយភតិយៈលើកព្រះហស្តអង្អែលស្មាឧបាលិកបកៈហើយណែនាំផ្ទាល់ព្រះអង្គថាព្រះអង្គជាអតីតចៅហ្វាយខេត្តនៅតំបន់ខាងជើងសាខ្យនគររួចហើយក៏ទ្រង់ណែនាំឧបាលិកឲ្យស្គាល់សាខ្យបុត្រដទៃទៀត
មួយថ្ងៃក្រោយមកទើបឧបាលិកបកៈនិងសាខ្យវត្តទាំង6អង្គយាងចូលទៅដល់រាជធានីអនុពយៈហើយបានជួបជាមួយនឹងព្រះពុទ្ធនៅក្នុងព្រៃមួយប្រមាណជា3គីឡូម៉ែត្រអំពីទិសឦសាននៃរាជធានីនេះភតិយៈបានបង្គំទូលព្រះសម្ពុទ្ធជាម្ចាស់សូមសាងបព្វជិយក្នុងនាមមិត្តភក្តិទាំងអស់ព្រះសាសនាទ្រង់សព្វព្រះហឫទ័យទទួលនៅសំណូមពរនេះទោះបីជាយ៉ាងណាក៏ដោយក៏ក្សត្រទាំង6អង្គបានដឹងនៅមោទនភាពឬមានះនៃត្រកូលរបស់ព្រះអង្គផ្ទាល់ដែរហើយក៏ចង់រកមធ្យោបាយជំរុះចោលនៃការប្រកាន់ខ្លួនបែបនេះកុំឲ្យមានតទៅទៀតឡើយទើបភតិយៈបង្គំទូលព្រះមានព្រះភិក្ខថាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំទាំងឡាយសុទ្ធតែជាសាក្យបុត្រជាអ្នកនៅមានមោទនភាពនឹងការប្រកាន់វណ្ណៈខ្លាំងណាស់ឧបាលិជាខ្មាន់ប្រកេះនេះគឺជាអ្នកធ្លាប់បំរើយើងខ្ញុំទាំងឡាយអស់កាលជាយូរអង្វែងមកហើយសូមព្រះមានព្រះភិក្ខបំបុសឧបាលិកបកមុនពួកយើងខ្ញុំចុះធ្វើដូច្នេះដើម្បីឲ្យពួកយើងខ្ញុំដែលជាអ្នកបួសក្រោយបានគោរពដល់លោកគឺធ្វើនៅអភិវាទនកម្មបានប្រគល់អាសនៈជូនលោកគឺធ្វើនៅបច្ចុប្បន្នឋានកម្មបានបន្ទន់នៅឥរិយាបថចំពោះលោកធ្វើនៅអញ្ជលិកម្មនឹងធ្វើកិច្ចការគ្រប់បែបយ៉ាងជូនចំពោះលោកគឺធ្វើនៅសាមយិកម្មដែលជារៀមច្បងនៅក្នុងធម្មៈកាលបើយើងខ្ញុំបានធ្វើយ៉ាងនេះហើយសេចក្តីប្រកាន់ថាខ្លួនយើងខ្ញុំជាសាក្យៈនោះនឹងថយចុះអោនទៅលំដាប់នោះឯងព្រះដ៏មានព្រះភិក្ខទ្រង់បំបួសឧបាលិកបកមុនទៅតាមសំណូមពររួចទៅបំបួសសាក្យៈវត្តទាំង6អង្គជាខាងក្រោយសាមណេររាហុលអន្ទះសាចង់ជួបនឹងព្រះអានន្ទយ៉ាងខ្លាំង3ថ្ងៃបន្ទាប់អំពីការបំបួសនេះមកព្រះដ៏មានព្រះភិក្ខព្រះភិក្ខុសង្ឃនិងសាមណេរទើបនឹងបួសហើយថ្មីថ្មីបាននិមន្តឈ្មោះទៅកាន់ក្រុងវេសាលីជាកន្លែងដែលភិក្ខុសង្ឃទាំងឡាយឈប់សម្រាកអស់ពេល3ថ្ងៃក្នុងព្រៃមហាវ័នធ្វើដំណើរអស់10ថ្ងៃទៀតទើបភិក្ខុសង្ឃទាំងឡាយចូលដល់វត្តវេលវ័នទៀបក្រុងរាជគ្រឹះព្រះឧរុវេលកាសបៈព្រះមោគ្គល្លានព្រះកោណ្ឌញ្ញនិងភិក្ខុ600អង្គទៀតដែលកំពុងគង់នៅក្នុងវត្តវេលវ័នក៏មានសេចក្តីត្រេកអរយ៉ាងខ្លាំងកាលបានជួបនឹងព្រះពុទ្ធម្ដងទៀតព្រះបាទពំពិសាក៏ស្ដេចយាងមកថ្វាយបង្គំព្រះដ៏មានព្រះភិក្ខដែរនៅពេលដែលព្រះអង្គទ្រង់ជ្រាបអំពីវត្តមានរបស់ព្រះពុទ្ធបរិយាកាសក្នុងវត្តវេលវ័នមានសភាពសប្បាយរីករាយនឹងយ៉ាងកក់ក្ដៅជាទីបំផុតព្រះកោណ្ឌញ្ញនិងព្រះឧរុវេលកសបៈក៏បានប្រុងប្រៀបរៀបចំទុកជាស្រេចនៅការចូលកាន់វស្សាដែលនឹងខិតជិតមកដល់ព្រះដ៏មានព្រះភិក្ខសម្រាប់ព្រះហឫទ័យគង់ចាំព្រះវស្សានៅក្នុងវត្តវេលវ័ននេះម្ដងទៀតព្រះអង្គគង់ចាំព្រះវស្សាទី1នៅក្នុងព្រៃអិសិបតនមគតិយវ័នទៀបទីក្រុងពារាណសីទ្រង់គង់ចាំព្រះវស្សាទី2និងទី3នៅវត្តវេលវ័នទៀបក្រុងរាជគ្រឹះនេះថ្លែងអំពីភតិយៈថាមុនពេលព្រះអង្គទទួលដំណែងជាអភិបាលខេត្តព្រះអង្គក៏ធ្លាប់បានសិក្សានៅជំនឿសាសនាផងដែរមកដល់ពេលនេះទៀតនៅក្រោមការទូនមានរបស់ព្រះឧរុវេលកសបៈព្រះអង្គក៏បានបូជាអស់ពីកម្លាំងកាយនិងកម្លាំងចិត្តដើម្បីហាត់រៀននៅការភាវនាធម៌ពេលព្រះអង្គនិមន្តទៅក្នុងព្រៃក្តី
គង់នៅក្រោមម្លប់ឈើក្តីគង់នៅក្នុងផ្ទះដ៏ស្ងាត់ក្តីព្រះអង្គតែងតែបន្លឺនៅឧទានជារឿយរឿយថាអោសុខអ្វីម្លេះអោសុខអ្វីម្លេះនារីត្រីមួយពេលដែលព្រះអង្គកំពុងគង់ភាវនាធម៌នៅក្រោមដើមឈើមួយផតិយៈថាបានទទួលនៅសុភមង្គលដ៏អស្ចារ្យមួយធំជាងសុភមង្គលដទៃទៀតដែលព្រះអង្គធ្លាប់មាននៅក្នុងជីវិតពីមុនមកគឺព្រះអង្គលន់ព្រះអោសយ៉ាងខ្លាំងខ្លាំងថាអោសុខអ្វីម្លេះអោសុខអ្វីម្លេះលំដាប់នោះមានភិក្ខុច្រើនអង្គគង់ភាវនានៅចិត្តនោះដែរក៏បានស្ដាប់ឮនៅឧទាននវាចារបស់ផតិយៈថានេះលុះព្រឹកស្អែកឡើងភិក្ខុទាំងនោះក៏បានចូលទៅក្រាបបង្គំទូលព្រះដ៏មានព្រះភាកថាបងពិតព្រះអង្គដ៏ចម្រើនព្រះផតិយៈដ៏មានអាយុនៅក្នុងព្រៃក្តីនៅក្រៅមលុបឈើក្តីនៅក្នុងផ្ទះស្ងាត់ក្តីតែងតែបន្លឺនៅឧទានជារឿយរឿយថាអោសុខអ្វីម្លេះអោសុខអ្វីម្លេះបងពិតព្រះអង្គដ៏ចម្រើនព្រះផតិយៈដ៏មានអាយុប្រកាសជាអបសុខនិងប្រព្រឹត្តព្រហ្មចរិយាធម៌ដោយពិតពុំនោះសោតលោករលឹកនៅសេចក្តីសុខក្នុងរាជសម្បត្តិពីមុននោះឯងបានជាលោកបានលើនៅឧទានវិចារជារឿយរឿយយ៉ាងនេះព្រះដ៏មានព្រះភិក្ខុទ្រង់ក្រាន់តែងក់ព្រះសិរៈរួចហើយទ្រង់គង់នៅស្ងៀមដូចជាសភាពធម្មតាបន្ទាប់អំពីទទួលផាត់និងសំដែងធម្មទេសនារួចមកព្រះសាស្តាបាននិមន្តផតិយៈថែឲ្យមកគង់នៅចំចំពោះព្រះភ័ក្ត្រភិក្ខុសង្ឃទាំងឡាយព្រះអង្គទ្រង់ត្រាស់នឹងផតិយៈថែថាមនាលផតិយៈថែបានឮថាអ្នកទៅក្នុងព្រៃក្តីនៅក្រៅមលប់ឈើក្តីនិងនៅក្នុងផ្ទះស្ងាត់ក្តីតែងតែបន្លឺឧទានវិចារជារឿយរឿយថាអោសុខអ្វីម្លេះអោសុខអ្វីម្លេះតើពិតមែនឬទេផតិយៈថែក្រាបបង្គំទូលថាបងពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិតជាបានលន់ព្រះអោនៅពាក្យទាំងអស់នោះមែនមនាលផតិយៈបើដូច្នោះមែនតើអ្នកពិចារណាឃើញប្រយោជន៍យ៉ាងណាដែរបានជាអ្នកលន់ព្រះអោជារឿយៗថាអោសុខអ្វីម្លេះអោសុខអ្វីម្លេះយ៉ាងដូច្នោះបងពិតព្រះអង្គដ៏ចម្រើនកាលពីដើមខ្ញុំព្រះអង្គធ្លាប់ធ្វើជាអភិបាលខេត្តស្ដេចក្រាញ់ខ្ញុំព្រះអង្គរស់នៅក្នុងជីវិតមានកិត្តិយសអំណាចនិងមានទ្រព្យសម្បត្តិស្ដុកស្ដម្ភទីកន្លែងណាដែលខ្ញុំព្រះអង្គយាងទៅទោះបីនៅក្នុងនគរក្តីក្រៅនគរក្តីនៅក្នុងប្រាសាទក្តីក្រៅប្រាសាទក្តីនៅក្នុងទីជនបទក្តីក្រៅទីជនបទក្តីតែងតែមានគេថែរក្សាការពារចាត់ចែងល្អយ៉ាងហោចណាស់ក៏មានអង្គរៈ4នាក់ដើរតាមដែរប្រាសាទរបស់ខ្ញុំព្រះអង្គមិនដែលអត់មានអ្នកយាមនោះទេទោះបីជាថ្ងៃក្តីយប់ក្តីបបិទ្ធព្រះអង្គដ៏ចម្រើនទោះបីជាខ្ញុំព្រះអង្គមានមនុស្សរក្សាការពារយ៉ាងនឹងហើយក៏ដោយក៏ខ្ញុំព្រះអង្គនៅមានសេចក្តីភ័យខ្លាចញាប់ញ័ររន្ធត់តក់ស្លុតនិងព្រួយបារម្ភជានិច្ចក៏ប៉ុន្តែនៅពេលនេះខ្ញុំព្រះអង្គគង់នៅតែម្នាក់ឯងទោះបីជានៅក្នុងព្រៃជ្រៅក្តីនៅក្រៅមលប់ឈើក្តីនៅក្នុងផ្ទះដ៏ស្ងាត់ក្តីខ្ញុំព្រះអង្គឥតមានភ័យខ្លាចឥតមានញាប់ញ័រឥតរន្ធត់តក់ស្លុតឥតមានព្រួយបារម្ភអ្វីឡើយបបិទ្ធព្រះអង្គដ៏ចម្រើនរស់នៅក្នុងជីវិតជាភិក្ខុបាននាំឲ្យខ្ញុំព្រះអង្គដល់នៅសុភមង្គលនិងសេចក្តីរីករាយដ៏ធំធេង
ខ្ញុំព្រះអង្គជាអ្នកមានសេចក្តីខ្វល់ខ្វាយតិចនិងគ្មានព្រួយបាត់បង់នៅទ្រព្យសម្បត្តិអ្វីឡើយខ្ញុំព្រះអង្គចិញ្ចឹមជីវិតដោយសារចតុបច្ច័យដែលបុគ្គលដទៃប្រគេននិងមានចិត្តដូចជាសត្វមរឹកដែលអាស្រ័យនៅដោយសេរីនៅក្នុងព្រៃព្រឹក្សាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានពិចារណាឃើញនៅអំណាចប្រយោជន៍យ៉ាងនេះហើយបានជាក្នុងពេលយប់មិញនេះខ្ញុំព្រះអង្គបានលើនៅឧទានវិជាយ៉ាងខ្លាំងខ្លាំងថាអោសុខអ្វីម្លេះអោសុខអ្វីម្លេះយ៉ាងដូច្នោះសូមទ្រង់ព្រះមេត្តាប្រោសសន្តោសដល់ខ្ញុំព្រះអង្គចំពោះការរំខានដែលបានកើតឡើងដល់ព្រះអង្គនិងព្រះភិក្ខុសង្ឃទាំងឡាយនោះផងចុះព្រះដ៏មានព្រះភិក្ខុបានឧទ្ទិសដល់ផាតយៈថែនៅចំពោះព្រះភិក្ខុសង្ឃទាំងឡាយថារឿងនេះអស្ចារ្យណាស់ផាតយៈអ្នកបានបោះជំហានយ៉ាងវែងនៅលើសេចក្តីសប្បាយផ្ទាល់ខ្លួនរបស់អ្នកនឹងការដែលមិនជាប់ជំពាក់នឹងសម្ភារៈសេចក្តីក្រោធខឹងមិនមាននៅក្នុងចិត្តរបស់បុគ្គលណាឡើយបុគ្គលនោះឈ្មោះថាជាអ្នកបានទទួលនូវសេចក្តីសុខចម្រើននិងសេចក្តីរីករាយគ្រប់ប្រការមនាលផតយៈសេចក្តីសុខនិងសេចក្តីសប្បាយរីករាយដែលអ្នកបានទទួលនេះគឺជាសេចក្តីសុខនិងសេចក្តីសប្បាយរីករាយដែលសូមបីតែពពួកទេវតាក៏ប្រាថ្នាចង់បានដែរចប់ជំពូកទី27ជំពូកទី28មហាកស្សបៈបព្វជិយក្នុងរយៈពេលកាន់ព្រះវស្សានៅវត្តវេលវណ្ណនេះព្រះដ៏មានព្រះភិក្ខុទ្រង់បានបំពោះយុវជនជាច្រើនរូបជាភិក្ខុព្រមទាំងមហាកស្សបៈផងកាលនៅពីក្រហស្ថមហាកស្សបៈឈ្មោះថាពិផាលិជាបុត្រនៃកហបតីព្រាហ្មណ៍ឈ្មោះកបិលអាស្រ័យនៅក្នុងនគរមគធៈបិតារបស់លោកជាអ្នកមានទ្រព្យសម្បត្តិច្រើនជាងសម្បត្តិរបស់នគរទៅទៀតអាយុគម្រប់20ឆ្នាំពិផាលិបានរៀបការតាមប្រពៃណីជាមួយនឹងនារីម្នាក់ឈ្មោះផាត្រាកាពីឡានីមានអាយុ16ឆ្នាំដែលជាបុត្រីរបស់កហបតីព្រាហ្មណ៍នៅក្នុងត្រកូលកាសីមកអំពីទីក្រុងវេសាលីពេលមាតាបិតាទាំងសងខាងទទួលអនិច្ចកម្មអស់ទៅមរតកទាំងអស់ក៏ធ្លាក់ទៅលើដៃពិផាលីនិងផត្រាកាពីឡានីទាំងពីរអ្នកប្តីប្រពន្ធទទួលបន្ទុកយ៉ាងធ្ងន់ក្នុងការថែរក្សាទ្រព្យសម្បត្តិមើលទទួលការខុសត្រូវកម្មករនិងសត្វពាហនៈជាដើមជាអភ័ព្វណាស់ដែលអ្នកទាំងពីររស់នៅបាន12ឆ្នាំមកហើយឥតមានកូនម្នាក់បន្តពូជនឹងគេសោះក៏ប៉ុន្តែអ្នកទាំងពីរមានសេចក្តីប្រាថ្នាចង់ស្វែងរកផ្លូវធម៌យ៉ាងខ្លាំងព្រឹកប្រហែលមួយនោះពិផាលីបានភ្ញាក់ពីដំណេកមុនភរិយាគ្រានោះគាត់ក៏លេចឃើញសត្វពស់មួយកំពុងតែលូននៅក្បែរដៃភរិយាដែលដាក់កងនៅលើជ្រុងក្រែពិផាលីក៏ឈរនឹងថ្កល់ខំប្រឹងទប់ដង្ហើមខ្លាចក្រែងសត្វពស់នោះដឹងខ្លួនតែជាសំណាងល្អសត្វពស់នោះក៏វារកើមរកើមរហូតផុតអំពីដៃនាងរួចហើយក៏លូនចេញទៅក្រៅបាត់ទៅមហាកស្សបៈដាស់ភរិយាឲ្យក្រោកឡើងហើយក៏ដំណាលរៀបរាប់អំពីហេតុការណ៍ដែលកើតឡើងនោះឲ្យភរិយាស្ដាប់ទាំងពីរអ្នកប្តីប្រពន្ធក៏នឹកឃើញប្រយោគរូបថាជីវិតតែងតែមានការមិនទៀងទាត់
និងដោយមើលឃើញថាជីវិតក្រហស្ថទទួលបន្ទុកច្រើនពេកព្រមទាំងច្រើនតែប៉ះពាល់ដល់ផលប្រយោជន៍របស់អ្នកដទៃទៀតផងនោះអ្នកទាំងពីរសុខចិត្តបោះបង់ចោលសម្បត្តិមហាសាលហើយក៏បំបរបងខ្លួនជាមនុស្សអនាថាគ្មានទីជម្រកដើម្បីស្វែងរកធម៌ដោយធ្លាប់បានឮអំពីព្រះមានព្រះភិក្ខនាងកាពិឡានីក៏បង្ខំឲ្យស្វាមីធ្វើដំណើរជាបន្ទាន់ទៅកាន់វត្តវេលវ័នពេលឃើញព្រះពុទ្ធភ្លាមពិផាលិបានយល់ច្បាស់ក្នុងចិត្តថាព្រះពុទ្ធគឺជាព្រះសាស្តាចារ្យដ៏ពិតដែលខ្លួនប្រាថ្នាចំពោះព្រះពុទ្ធអង្គវិញគ្រាន់តែព្រះអង្គទតឃើញពិផាលិក៏ទ្រង់បានជ្រាបយ៉ាងងាយថាពិផាលិនេះជាមនុស្សមិនទាន់យល់ជ្រៅជ្រះប៉ុន្មានទេតែជាអ្នកមានបំណងល្អទើបព្រះអង្គប្រទានបព្វជិតតាមសំណូមពរក្នុងពេលនោះទៅព្រះសាស្តាចារ្យទ្រង់បានទូន្មានមហាកស្សបត្ថេរនៅចំណុចសំខាន់សំខាន់3យ៉ាងថាមនាលកស្សបៈជាដំបូងចូលអ្នកចងចាំទុកក្នុងចិត្តថាអាត្មាអញត្រូវចេះបន្ទន់ឥរិយាបថនិងគោរពដល់ព្រះភិក្ខុសង្ឃទាំងឡាយទោះបីជាភិក្ខុសង្ឃនោះចាស់វស្សាក្តីកណ្ដាលវស្សាក្តីឬក៏ខ្ចីវស្សាក្តីទី2ចូលអ្នកស្ដាប់ធម៌ទាំងអស់ដោយផ្ទៀងសោតានិងចម្រើនភាវនាទី3ចូលអ្នកកំភ្លេចរូបកាយឲ្យសោះគឺរូបកាយនេះហើយដែលជាប្រធាននៃការតាំងសមាធិមហាកស្សបត្ថេរសប្បាយរីករាយក្នុងចិត្តយ៉ាងខ្លាំងចំពោះការទូន្មានដ៏មានតម្លៃរបស់ព្រះដ៏មានប្រភិយហើយក៏ក្រាបទូលព្រះអង្គយ៉ាងនេះថាបបិទ្ធព្រះសាស្តាចារ្យដ៏ចម្រើនភរិយានៃខ្ញុំព្រះអង្គក៏មានបំណងចង់បួសជាភិក្ខុនីខ្លាំងណាស់ដែរហើយចង់ដើរតាមព្រហ្មចរិយធម៌របស់ព្រះអង្គទៀតផងសូមព្រះដ៏មានប្រភិយទ្រង់ព្រះមេត្តាអនុញ្ញាតផងចុះព្រះពុទ្ធទ្រង់ត្រាស់តបទៅវិញដោយព្រះភ័ក្រញញឹមថាមនាលមហាកស្សបៈឱកាសសម្រាប់ស្ត្រីចូលមកក្នុងគណៈមិនទាន់ហុចឲ្យនៅឡើយទេនាងត្រូវតែរងចាំយូរបន្តិចហើយក្រោយមកពេលមហាកស្សបៈតថេរបានសម្រេចនៅព្រះអរហន្តផលក៏មានព្រះនាមល្បីល្បាញមានញាតិញោមនៅក្នុងទីក្រុងរាជគ្រឹះស្គាល់និងរាប់អានច្រើនប៉ុន្តែមានពួកភិក្ខុទាំងឡាយបានរិះគន់ព្រះអង្គថាលោកជាអ្នកជាប់ជំពាក់ក្នុងត្រកូលនៃញាតិញោមហើយនឹងបច្ច័យថែមទៀតផងកាលដំណឹងនេះបានលើដល់ព្រះសាស្តាទ្រង់បានធានារ៉ាប់រងនឹងភិក្ខុទាំងនោះថាមនាលភិក្ខុទាំងឡាយព្រះមហាកស្សបត្ថេរមិនបានជាប់ជំពាក់ក្នុងអ្វីអ្វីទាំងអស់ទេហើយទ្រង់ត្រាស់នៅព្រះគាថាមួយវគ្គយ៉ាងនេះថាព្រះខីណាស្របទាំងឡាយជាអ្នកមានសតិតែងជៀសចេញឆ្ងាយលោកមិនត្រេកអរក្នុងទីអាស្រ័យនៅលោកលះបង់ចោលនៅក្តីអាល័យគឺការជាប់ជំពាក់បានអស់ហើយបីដូចជាសត្វហង្សដែលលះបង់ភក់ចោលហើយហើយហើរទៅយ៉ាងនោះឯង ជំពូកទី29វត្តចេតពុនរបស់អនាថាបណ្ឌិតកសិដ្ឋី3ថ្ងៃបន្ទាប់ពីថ្ងៃចេញវស្សាមកមានមាណពម្នាក់ឈ្មោះសុទ្ធត្តបានចូលទៅថ្វាយបង្គំព្រះដ៏មានប្រភិយនៅក្នុងវត្តវេលវ័នដើម្បីអារាធនាព្រះអង្គឲ្យយាងទៅសម្ដែងព្រះធម្មទេសនានៅឯនគរកោសល
មានុបសុត្តតជាឈ្មោះមានសម្បត្តិស្ដុកស្ដម្ភម្នាក់នៅក្នុងទីក្រុងសាវត្ថីនៃព្រះរាជាណាចក្រកោសលដែលគ្រប់គ្រងរាជសម្បត្តិដោយព្រះបាទបសេនតិកោសលអ្នកស្រុកល្បីឈ្មោះសុត្តថាជាសេដ្ឋីចិត្តល្អជាបុគ្គលមានញាតិមិត្តច្រើនមានវាចាពីរោះគួរឲ្យអ្នកផងកាន់យកគាត់ចូលចិត្តធ្វើបុណ្យដាក់ទានដល់កុមារកំព្រានិងជនទុរគតអ្នកស្រុកបានដាក់ងារសេដ្ឋីសុត្តថាអនាថាបណ្ឌិតដែលមានន័យថាអ្នកជួយឧបត្ថម្ភដល់ជនក្រីក្រនិងដល់អ្នកគ្មានទីពំនឹងអនាថាបណ្ឌិតកសិដ្ឋីតែងតែចេញទៅជួយនៅដែនមគ្គធៈហើយគាត់តែងតែនៅស្នាក់អាស្រ័យនៅគេហដ្ឋានបងថ្លៃប្រុសម្នាក់នៅក្នុងក្រុងរាជគ្រឹះពេលសេដ្ឋីចេញទៅជួយលើកនេះចំលើពេលដែលបងថ្លៃកំពុងតែរៀបចំធ្វើម្ហូបអាហារដើម្បីធ្វើបុណ្យប្រគេនលោកឆាន់សុត្តសេដ្ឋីកើតមានចម្ងល់ក៏សាកសួរទៅបងថ្លៃនោះថាម្នាលបងប្រុសតើបងនាំគ្នារៀបចំធ្វើម្ហូបអាហារនៅថ្ងៃនេះដើម្បីពិធីរៀបមង្គលការឬក៏ធ្វើបុណ្យតក្កិណានុប្បទានអ្វីឬបុរសជាបងថ្លៃនោះឆ្លើយតបថាម្នាលសុត្តបងនឹងនិមន្តព្រះភិក្ខុសង្ឃទាំងឡាយដែលមានព្រះពុទ្ធជាព្រះប្រធានដើម្បីឆាន់ក្នុងថ្ងៃស្អែកនេះហើយបងសូមអញ្ជើញប្អូនប្រុសចូលរួមផងសេដ្ឋីសុត្តក៏សួរទៅបងថ្លៃដោយចិត្តសង្ស័យថាម្នាលបងប្រុសមិនមែនជាពាក្យពុទ្ធៈដែលមានន័យថាបុគ្គលជាអ្នកត្រាស់ដឹងនោះទេឬអីបងថ្លៃក៏ឆ្លើយបន្តថាពាក្យនឹងហើយប្អូនប្រុសព្រះពុទ្ធជាបុគ្គលភញរលឹកនិងជាបុគ្គលត្រាស់ដឹងដោយព្រះអង្គឯងព្រមទាំងមានបុណ្យបារមីទៀតផងនៅថ្ងៃស្អែកនេះប្អូនឯងក៏នឹងមានសំណាងបានជួបជាមួយព្រះពុទ្ធដ៏អស្ចារ្យនោះពុំខានឡើយគ្រាន់តែឮពាក្យព្រះពុទ្ធនេះភ្លាមសុត្តហាក់ពោពេញទៅដោយសេចក្តីសប្បាយរីករាយនិងការរំភើបចិត្តចង់ទៅជួបថ្វាយបង្គំព្រះអង្គភ្លាមបងថ្លៃបានដំណាលប្រាប់ទៀតថាណែប្អូនប្រុសបន្ទាប់អំពីបងបានឃើញព្រះភិក្ខុសង្ឃទាំងឡាយនិមន្តបណ្ឌបាតដោយអន្ត្រីដ៏សំរម្យនៅក្នុងទីក្រុងរាជគ្រឹះមកបងក៏ចូលទៅកាន់វត្តវិលវ័ននិងបានស្ដាប់ព្រះពុទ្ធសំដែងនៅព្រះធម្មទេសនាកាលបានស្ដាប់ធម៌របស់ព្រះអង្គរួចមកបងក៏កើតមានសេចក្តីជ្រះថ្លាទើបថ្វាយបង្គំព្រះពុទ្ធសូមធ្វើជាឧបាសករបស់ព្រះអង្គចាប់តាំងពីពេលនោះមកបងបានទាំងសង្កត់ប្រក់ស្លឹកថ្នោតមួយចំនួនប្រគេនព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គដើម្បីការពារកម្ដៅថ្ងៃនិងភ្លៀងខ្យល់ទៀតផងបងឃើញគេសង្កត់ប្រក់ស្លឹកថ្នោតបានរហូតដល់60ខ្នងក្នុងរយៈពេលតែមួយថ្ងៃប៉ុណ្ណោះប្រហែលជាមានរឿងអ្វីតាក់ទងអំពីជាតិមុនមកហើយបានជាគ្រាន់តែឮឈ្មោះព្រះពុទ្ធភ្លាមសេដ្ឋីសុត្តកើតមានសេចក្តីពេញចិត្តនិងចង់ចូលទៅជួបគោរពព្រះពុទ្ធយ៉ាងអន្ទះសាយ៉ាងដូច្នោះគាត់មិនអាចរងចាំជួបព្រះពុទ្ធរហូតដល់ពេលឆាន់ថ្ងៃស្អែកនេះបានទេក្នុងរាត្រីនោះគាត់រសាប់រសល់ក្នុងចិត្តដេកមិនលក់ទាល់តែសោះរងចាំតែថ្ងៃរះនិងអាចទៅគាល់ព្រះពុទ្ធនៅឯវត្តវេលុបនសុត្តងើបពីក្រែ3ដងសម្លឹងមើលមេឃថាតើចិត្តភ្លឺហើយឬនៅប៉ុន្តែគ្រប់ពេលដែលគាត់ក្រោកមេឃនៅតែងងឹតស្លុងដដែលមិនអាចដេកតទៅទៀតបានគាត់ក៏លុបមុខជម្រះកាយរួចស្លៀកពាក់ចុះដើរចេញពីផ្ទះទៅ
ពេលគាត់ចូលទៅដល់វត្តវេលវ័នលមមថ្ងៃរះចាំងរស្មីពណ៌មាសភ្លឺច្រាលទៅលើស្លឹកឫស្សីក្នុងគ្រានោះព្រះពុទ្ធដែលកំពុងតែយាងចង្ក្រមកាត់ចំពីមុខសេដ្ឋីសុទ្ធព្រះអង្គបានឈប់ស្ងៀមហើយទ្រង់ត្រាស់ហៅឈ្មោះសេដ្ឋីដ៏ច្បាស់ថាសុទ្ធកាលបានឮព្រះពុទ្ធហៅចំឈ្មោះខ្លួនយ៉ាងច្បាស់ដូច្នោះសុទ្ធភ្ញាក់ព្រឹករួចក៏លើកដៃទាំងពីរប្រណម្យថ្វាយបង្គំព្រះពុទ្ធដោយគោរពពេលធ្វើដំណើរទៅកាន់កុដិសុទ្ធទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនតើព្រះអង្គសឹងលក់ស្រួលទេពីយប់មិញនេះព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមានអីសុទ្ធតថាគតសឹងលក់ស្រួលបួលដូចធម្មតាអញ្ចឹងសុទ្ធក៏បង្គំទូលដោយពាក្យត្អូញត្អែចំពោះព្រះដ៏មានព្រះភ័ក្ត្រថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលពីយប់មិញនេះខ្ញុំព្រះអង្គដេកមិនលក់ទាល់តែសោះរសាប់រសល់ក្នុងចិត្តយ៉ាងខ្លាំងចង់តែចូលមកក្រាបថ្វាយបង្គំព្រះអង្គព្រះពុទ្ធគ្រាន់តែញញឹមតបពេលទៅដល់កុដិសេដ្ឋីសុទ្ធក្រាបថ្វាយបង្គំសុំឲ្យព្រះពុទ្ធជួយបង្រៀននៅព្រហ្មចរិយាធម៌ព្រះដ៏មានព្រះភ័ក្រទ្រង់ទូលមានសេដ្ឋីសុទ្ធអំពីការយល់ដឹងនិងបញ្ញាអំពីមេត្តាសេចក្តីស្រឡាញ់សេដ្ឋីសុទ្ធសប្បាយចិត្តយ៉ាងខ្លាំងរួចក៏ក្រាបថ្វាយបង្គំព្រះពុទ្ធសូមប្រគល់កាយថ្វាយខ្លួនធ្វើជាឧបាសកនៅក្នុងពេលនោះតែម្ដងទៅព្រះសាសនាទ្រង់បានអនុញ្ញាតតាមសំណូមពរសេដ្ឋីសុទ្ធបានក្រាបបង្គំទូលព្រះពុទ្ធម្ដងទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមនិមន្តព្រះភិក្ខុសង្ឃទាំងឡាយដែលមានព្រះពុទ្ធជាព្រះប្រធានដើម្បីឆាន់ក្នុងថ្ងៃស្អែកនេះនៅផ្ទះបងថ្លៃរបស់ខ្ញុំព្រះអង្គព្រះពុទ្ធទ្រង់ត្រាស់តបទាំងប្រភ័ក្រញញឹមថាមនីលសុទ្ធតថាគតនិងព្រះភិក្ខុសង្ឃទាំងឡាយបានទទួលការនិមន្តនេះរួចហើយដើម្បីឆាន់នៅផ្ទះបងថ្លៃរបស់អ្នកក្នុងវេលាមុនថ្ងៃត្រង់នេះតថាគតមិនសង្ឃឹមថានឹងបានទៅឆាន់កន្លែងដដែលនេះនៅថ្ងៃស្អែកទៀតទេសទ្ធីបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនថ្ងៃនេះបងថ្លៃខ្ញុំព្រះអង្គជាអ្នកទទួលព្រះអង្គប៉ុន្តែថ្ងៃស្អែកនេះជានាទីរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គមានសេចក្តីសោកស្ដាយណាស់ដែលខ្ញុំព្រះអង្គគ្មានផ្ទះនៅរាជគ្រឹះនេះសូមទ្រង់ព្រះមេត្តាប្រោសទទួលនូវសេចក្តីនិមន្តរបស់ខ្ញុំព្រះអង្គដោយអនុគ្រោះផងចុះព្រះពុទ្ធទ្រង់ញញឹមទទួលការនិមន្តរបស់សេដ្ឋីសុទ្ធដោយតណ្ហិភាពបន្ទាប់ពីបានស្ដាប់ការទូន្មានរបស់ព្រះពុទ្ធអស់ពេល2ថ្ងៃនេះមកសេដ្ឋីសុទ្ធមានចិត្តរីកថ្លាដូចជាបុប្ផាត្រូវទឹកសន្សើមនាពេលព្រឹកព្រហៀមសេដ្ឋីលុតជង្គង់ថ្វាយបង្គំព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនប្រជាពលរដ្ឋទាំងអស់នៅកោសលនគរឯណោះពុំទាន់មានឱកាសស្វាគមន៍និងស្ដាប់ធម៌របស់ព្រះអង្គនិងគណៈសង្ឃរបស់ព្រះអង្គនៅឡើយទេបើទ្រង់ព្រះមេត្តាប្រោសមិនយល់ទាស់ទេខ្ញុំព្រះអង្គសូមយាងព្រះសាសនាទៅកាន់នគរកោសលនិងគង់នៅទីនោះមួយរយៈដើម្បីផ្សាយមេត្តាធម៌ដល់ប្រជាពលរដ្ឋនៅឯទីនោះផងព្រះសាសនាទ្រង់ត្រាស់ថាគំនិតនេះល្អណាស់លោកសេដ្ឋីតែសូមរងចាំប្រមាណ 2-3 ថ្ងៃទៀតសិនចុះត្បិតអីតថាគតចង់លើករឿងនេះទៅពិភាក្សានឹងព្រះធិរៈភិក្ខុទាំងឡាយសិន
រំលង2-3ថ្ងៃក្រោយមកសិទ្ធិសុទត្តក៏ចូលទៅក្រាបថ្វាយបង្គំព្រះសម្ពុទ្ធនៅក្នុងវត្តវេលវ័នដើម្បីចង់ដឹងអំពីដំណឹងនៃការយាងទៅកាន់នគរកោសលនោះសិទ្ធិសុទត្តសប្បាយចិត្តយ៉ាងខ្លាំងកាលបានទទួលដំណឹងថាព្រះពុទ្ធទ្រង់ទទួលនៅសំណើនៃសេចក្តីនិមន្តរបស់ខ្លួនក្នុងគ្រានោះព្រះពុទ្ធទ្រង់ត្រាស់នឹងសិទ្ធិសុទត្តថាមនាលកហបតីនៅឯនគរកោសលនោះមានកន្លែងសំរុំអាចឲ្យព្រះសង្ឃមួយចំនួនធំស្នាក់អាស្រ័យផងបានដែរឬទេសទ្ធិសុទត្តបង្គំទូលធានានឹងព្រះសាសនាថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមធានាថានឹងរកកន្លែងមួយដ៏ល្អសម្រាប់សង្ឃអារាមដែលអាចផ្ដល់នូវសេចក្តីត្រូវការរបស់សង្ឃនោះជាការល្អសូមទ្រង់ព្រះមេត្តាអនុញ្ញាតព្រះសារីបុត្រនិមន្តទៅកាន់កោសលនគរនោះជាមួយនឹងខ្ញុំព្រះអង្គមុនសិនទៅដើម្បីនឹងជួយប្រគេនយោបល់ទ្រង់ពេលព្រះសាសនានិងព្រះពុទ្ធសង្ឃទាំងឡាយនិមន្តដល់នៅថ្ងៃក្រោយនៅពេលព្រះសាសនាត្រាស់សួរទៅព្រះសារីបុត្រថាតើព្រះអង្គយល់ព្រមនិមន្តទៅជាមួយនឹងសិទ្ធិសុទត្តដែរឬក៏ទេនោះព្រះសារីបុត្រក៏បង្គំទូលតបជាបន្ទាន់ថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គយល់ព្រមហើយមួយអាទិត្យក្រោយមកព្រះសារីបុត្រនិងសិទ្ធិសុទត្តក៏ចាប់ចេញដំណើរអំពីវត្តវេលវ័នឆ្លងកាត់ទន្លេគង្គាសំដៅទៅកាន់ទីក្រុងវេសាលីព្រះសារីបុត្រនិងសិទ្ធិសុទត្តបានជួបជាមួយនឹងនាងអម្ពរបាលីនៅឯវេសាលីនោះហើយក៏បានសម្រាកអស់មួយរាត្រីនៅក្នុងចំការស្វាយរបស់នាងផងព្រះសារីបុត្របានជូនដំណឹងដល់នាងអម្ពរបាលីថាមនាលនាងអម្ពរបាលីប្រមាណ6ខែទៀតព្រះពុទ្ធអង្គនឹងពិឃោសង្ឃមួយចំនួនធំនឹងនិមន្តកាន់តាមទីក្រុងវេសាលីនេះក្នុងព្រះដំណើរចូលមកកាន់នគរកោសលនាងអម្ពរបាលីបង្គំទូលព្រះសារីបុត្រថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានកិត្តិយសធំណាស់ដែលនឹងបានប្រគេនចង្ហាន់នឹងទីកន្លែងសម្រាប់សឹងដល់ព្រះដ៏មានព្រះភិក្ខុនិងព្រះពុទ្ធសង្ឃទាំងឡាយនាពេលនោះនាងអម្ពរបាលីក៏ងាកមកសម្លឹងមើលភ្នែកសិទ្ធិសុទត្តវិញហើយនិយាយដោយសម្ដីទន់ភ្លន់ថានាងខ្ញុំជឿជាក់ថាមានតែការខំប្រឹងខ្នះខ្នែងរបស់លោកសិទ្ធិប៉ុណ្ណោះទេដែលអាចធ្វើឲ្យប្រជាពលរដ្ឋទាំងឡាយនៅក្នុងកោសលនគរបានស្ដាប់នូវការទូន្មានដ៏ឧត្តមរបស់ព្រះដ៏មានព្រះភិក្ខុជាម្ចាស់នោះស្អែកឡើងព្រះសារីបុត្រនិងអនាថបណ្ឌិតកសិទ្ធិលានាងអម្ពរបាលីដើម្បីនឹងធ្វើដំណើរទៅមុខទៀតពេលព្រះសារីបុត្រគង់ឈប់ដើម្បីទទួលចង្ហាន់អំពីផ្ទះអ្នកស្រុកតាមដងផ្លូវសិទ្ធិសុទត្តបានឆ្លៀតឱកាសនិយាយប្រាប់អ្នកស្រុកនៅទីនោះថាមនាលអ្នកស្រុកទាំងឡាយចូលអ្នករាល់គ្នាធ្វើអារាមសាងវិហារផ្ដើមធ្វើនៅទីនឡើងឥឡូវនេះព្រះពុទ្ធត្រាស់ដឹងហើយនៅក្នុងលោកឯព្រះអង្គសោតខ្ញុំក៏បាននិមន្តព្រះអង្គហើយព្រះអង្គនឹងទ្រង់ពុទ្ធដំណើរមកកាន់កោសលនគរតាមផ្លូវនេះសូមអ្នកទាំងឡាយរៀបចំទទួលព្រះដ៏មានព្រះភិក្ខុនិងសង្ឃគណៈរបស់ព្រះអង្គដោយសេចក្តីរីករាយនិងរាក់ទាក់ផងចុះអស់រយៈពេលមួយខែបន្ទាប់មកទើបព្រះសារីបុត្រនិងសិទ្ធិសុទត្តចូលទៅដល់ទីក្រុងសាវត្ថីសិទ្ធិសុទត្តបានណែនាំក្រុមគ្រួសាររបស់លោកមានមាតាបិតា
ភរិយានិងបុត្រាបុត្រីផងឲ្យចូលមកថ្វាយបង្គំព្រះសារីបុត្រនិងបញ្ជាក់ប្រាប់អំពីគោលបំណងរបស់ព្រះដ៏មានព្រះភាកបន្ទាប់អំពីបានស្ដាប់ព្រះសារីបុត្រសម្ដែងធម៌រួចមកមាតាបិតានិងភរិយារបស់សេដ្ឋីសុត្តតកើតមានសេចក្តីជ្រះថ្លាក៏សូមខ្លួនទទួលនៅត្បូងទាំង3និងសមាទានសីល5ភរិយាសេដ្ឋីឈ្មោះនាងបណ្ណលក្ខិណាជាស្ត្រីមានចរិតលក្ខណៈល្អនិងគួរជាទីស្រឡាញ់រាប់អានអ្នកទាំងពីរមានបុត្រ4នាក់ក្នុងបន្ទុកគឺកូនស្រី3និងកូនប្រុស1បុត្រីទាំង3រូបនោះមានឈ្មោះសុផាធៈច្បង1សុផាធៈប្អូន1និងសុមគធៈ1បុត្រាពៅឈ្មោះកាលៈសេដ្ឋីសុត្តតខំប្រឹងស្វះស្វែងដើររកមើលទីកន្លែងសម្រាប់រៀបចំទទួលព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គអនាថបណ្ឌិតសេដ្ឋីបានគយគន់មើលទីកន្លែងក្នុងទីក្រុងសាវត្ថីគ្រប់អន្លើដោយគិតថាព្រះដ៏មានព្រះភិក្ខុនឹងគង់នៅក្នុងទីណាណោទីណាមិនជិតពេកមិនឆ្ងាយពេកអំពីស្រុកល្មមទៅល្មមមកបានជាទីមិនច្រឡោកច្រឡំក្នុងវេលាថ្ងៃមានសំឡេងតិចនិងជាទីស្ងាត់មិនមានសំឡេងកកងវឹកវរក្នុងពេលយប់សេដ្ឋីអនាថបណ្ឌិតរកមើលដីសពគ្រប់ទីកន្លែងអស់ហើយនៅក្នុងសាវត្ថីនេះក៏មិនឃើញមានកន្លែងឯណាល្អនិងស្ងប់ស្ងាត់ជាងអត់ឈានមួយដែលជាកម្មសិទ្ធិរបស់ព្រះរាជកុមារឈ្មោះជេតឡើយព្រះអង្គម្ចាស់ជេតមានព្រះជន្មទើបតែ20ឆ្នាំប៉ុណ្ណោះព្រះអង្គទើបបានទទួលអត់ឈាននេះកាលពីឆ្នាំទៅមិញដែលជាព្រះរាជអំណោយរបស់ព្រះបិតាព្រះនាមព្រះបាទបសេនតិកោសលសេដ្ឋីសុត្តតចូលទៅគាល់ព្រះអង្គម្ចាស់នៅក្នុងព្រះរាជវាំងហើយបង្គំទូលសួរថាបបិទ្ធព្រះអយ្យបុត្រសូមព្រះអង្គប្រទានអធិញ្ញនេះមកខ្ញុំព្រះអង្គដើម្បីនឹងធ្វើអារាមថ្វាយព្រះពុទ្ធជាម្ចាស់ព្រះអង្គម្ចាស់ជេតក៏លេចមើលទៅពួកមហាមាត្រដែលអង្គុយចិត្តនៅទីនោះមុននឹងទ្រង់ឆ្លើយថាមនាលកហបតីព្រះវរៈបិតារបស់ខ្ញុំទើបតែបានប្រទានអធិញ្ញនេះមកឲ្យខ្ញុំខ្ញុំសពប្រតីនឹងអធិញ្ញនេះខ្លាំងណាស់ណាអធិញ្ញខ្ញុំឲ្យអ្នកទទេមិនបានទេព្រោះតាតែអ្នកឲ្យថ្លៃគឺក្រាលដោយកោតនៃកហបណៈទើបឲ្យបានព្រះអង្គម្ចាស់ជេតមានព្រះបន្ទូលយ៉ាងនេះក្នុងន័យចន្លោលេងព្រះអង្គមិនជឿថាសេដ្ឋីដ៏ក្មេងនេះអាចនឹងទៅធ្វើអ្វីកើតនោះទេប៉ុន្តែអនាថបណ្ឌិតកសេដ្ឋីទូលតបវិញយ៉ាងប្រងើយថាបបិទ្ធព្រះអយ្យបុត្រខ្ញុំព្រះអង្គមកជានឹងយកតាមតម្លៃដែលព្រះអង្គបានកាត់នេះហើយនៅថ្ងៃស្អែកទូលបង្គំនឹងយកមាសទៅក្រាលនៅលើដីអធិញ្ញនោះថ្វាយព្រះអង្គព្រះអង្គម្ចាស់ជាតិសលង្កាំងក៏ឆ្លើយតបថាមនាលកហបតីអ្នកចូលកំអាលយកអីចាំយើងសួរពួកមហាមាត្រជាអ្នកវិនិច្ឆ័យសេចក្តីសិនសេដ្ឋីសុត្តតបង្គំទូលបញ្ជាក់ថាព្រះអយ្យបុត្រជាទីគោរពព្រះអង្គជាបុត្រនៃវង្សត្រាសូមព្រះអង្គគោរពពាក្យដែលព្រះអង្គទ្រង់មានព្រះបន្ទូលរួចបង្ហើយនោះផងលំដាប់នោះអនាថបណ្ឌិតកសិដ្ឋីក៏ងាកមុខទៅរកពួកមហាមាត្រហើយក៏ពោលបញ្ជាក់បន្ថែមថាមិនថាអញ្ចឹងទេអីអស់លោកមហាមាត្រមហាមាត្រទាំងអស់ក៏ងក់ក្បាលរួចហើយឆ្លើយទាំងមើលទៅកាន់ព្រះភ័ក្រព្រះអង្គម្ចាស់ជេតថាបបិទ្ធព្រះអយ្យបុត្រលោកសេដ្ឋីមានប្រសាសន៍នេះត្រឹមត្រូវហើយព្រះអង្គម្ចាស់បានកាត់ថ្លៃចំនួនប៉ុន្មាន
ក៏ឲ្យអនាថបណ្ឌិតកហបតីទទួលយកដោយតម្លៃប៉ុណ្ណោះចុះព្រះអង្គមិនអាចដកពាក្យដែលព្រះអង្គមានបន្ទូលហួសហើយនោះទេព្រះអង្គម្ចាស់ជាតិត្រឹងមួយសន្ទុះទើបទ្រង់ងក់ព្រះសិរៈទទួលយល់ព្រមប៉ុន្តែនៅពេលសិទ្ធិសុទ្ធបង្គំលាព្រះអង្គចេញផុតទៅព្រះអង្គម្ចាស់ជាតិក៏នឹកក្នុងចិត្តថាកហបតីដ៏ក្មេងនេះពិតជាមិនអាចធ្វើបានតាមកិច្ចសន្យារបស់គាត់ទេព្រឹកស្អែកឡើងអនាថបណ្ឌិតកសិដ្ឋីបានឲ្យអ្នកបម្រើដឹកមាសទាំងរទេះទៅក្រាលនៅលើផ្ទៃអធានព្រះអង្គម្ចាស់ជាតិហួសនិស័យនឹងជឿការទ្រង់បានទតឃើញនៅគំនរមាសដ៏ច្រើនសន្ធឹកព្រះអង្គម្ចាស់ក៏ចាប់យល់ភ្លាមថារឿងនេះមិនមែនជាការយល់ព្រមលក់ដូរតាមធម្មតាទេព្រះអង្គក៏ចោទសួរខ្លួនព្រះអង្គឯងថាហេតុអ្វីបានជាគេឲ្យតម្លៃអធាននេះជាមាសច្រើនដល់ម្លេះណោះកហបតីនេះចំណាយប្រាក់ច្រើនដល់ម្លោះចំពោះកិច្ចណាកិច្ចនោះមិនមែនជារបស់ថោកទាបទេព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គពិតជារឿងអស្ចារ្យចំពោះសេដ្ឋីដ៏ក្មេងនេះហើយដែលគាត់សុខចិត្តទៅជួបនៅក្នុងផ្លូវដ៏ឆ្ងាយអ្វីម្លឹងម្លឹងព្រះអង្គម្ចាស់ជេតក៏សួរទៅសេដ្ឋីអំពីរឿងព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គពេលព្រះអង្គឈរស្ដាប់សេដ្ឋីរៀបរាប់អំពីរឿងព្រះពុទ្ធនិងគណៈរបស់ព្រះអង្គនោះព្រះអង្គម្ចាស់បានតតឃើញអ្នកបម្រើរបស់សេដ្ឋីសុទ្ធបាចក្រាលមាសបានចំនួន2ភាគ3នៃអធាននោះរួចស្រេចទៅហើយពេលរទេះដឹកមាសទី4មកដល់ព្រះអង្គម្ចាស់ជេតក៏លើកព្រះហស្តធ្វើជាសញ្ញាឃាត់មិនឲ្យក្រាលបន្តទៅមុខទៀតដើម្បីទ្រង់មានព្រះបន្ទូលទៅកាន់កហបតីថាណាហើយកហបតីអ្នកកុំឲ្យគេក្រាលទីឱកាសនោះឡើយចំនួនមាសប៉ុណ្្នឹងល្មមគ្រប់គ្រាន់ហើយអ្នកចូលទុកភាគដីដែលនៅសេសសល់ទាំងប៉ុន្មាននេះជាអំណោយទានរបស់ខ្ញុំចុះខ្ញុំចង់ចាប់កុសលក្នុងគម្រោងការដ៏ល្អប្រពៃរបស់កហបតីផងដែរសទ្ធិសុទ្ធទទួលសាធុការស្ដាប់ឮព្រះអង្គម្ចាស់ជេតពោលនៅពាក្យយ៉ាងដូច្នោះពេលសេដ្ឋីនិមន្តព្រះសារីបុត្រទៅជួបនឹងព្រះអង្គម្ចាស់ជេតព្រះអង្គម្ចាស់ចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះឥន្ទ្រីដ៏ស្រគត់ស្រគំសមរម្យរបស់ព្រះធរៈភិក្ខុព្រះសារីបុត្រនិងព្រះអង្គម្ចាស់ជេតបានទស្សនាអធានដែលសេដ្ឋីសុទ្ធបានសម្រេចដាក់ឈ្មោះថាវត្តជេតពុនឬជេតអធានក្នុងគោលបំណងចង់ថ្វាយព្រះកិត្តិយសដល់ព្រះរាជកុមារជេតអនាថបណ្ឌិតកសិដ្ឋីបានឲ្យភរិយាតតែងនៅចង្ហាន់យកមកប្រគេនព្រះសារីបុត្រដល់ក្នុងទីអធានជារៀងរាល់ថ្ងៃដើម្បីនឹងទុកឱកាសឲ្យព្រះសារីបុត្រជួយរៀបចំកសាងវត្តគ្រានោះឯងអនាថបណ្ឌិតកសិដ្ឋីឲ្យគេធ្វើវិហារបរិវេណបន្ទប់ទឹកឧបដ្ឋានសាលារោងភ្លើងសាលាទៀបរោងភ្លើងកប្បយកុដរាជកុដទីចំក្រំសាលាសម្រាប់ធ្វើចង្ក្រមអណ្ដូងទឹកសាលាទៀបអណ្ដូងទឹកស្រះបោករណីនិងមណ្ឌបប្រសាទឈើជាដើមមិនយូរប៉ុន្មានដំណឹងស្ដីអំពីអនាថបណ្ឌិតកសិដ្ឋីយកមាសទៅក្រាលក្នុងព្រៃដើម្បីដូរយកអធានអំពីព្រះអង្គម្ចាស់ជេតយកទៅធ្វើជាវត្តថ្វាយព្រះពុទ្ធដែលយាងមកពីនគរមគធនោះបានលេចឮយ៉ាងរហ័សដល់ត្រចៀកអ្នកស្រុកអ្នកស្រុកចិត្តឆ្ងាយក៏បាននាំគ្នាធ្វើដំណើរមកកាន់ទីវត្តដែលកំពុងស្ថាបនានោះដើម្បីសាកសួរធម៌និងស្ដាប់ព្រះសារីបុត្រសំដែងព្រះធម្មទេសនា4ខែក្រោយមកអតីតឧឈានរបស់ព្រះអង្គម្ចាស់ជេតក៏បានក្លាយទៅជាអារាមមួយយ៉ាងល្អប្រណិត
ព្រះសារីបុត្រសម្រេចនិមន្តទៅនគរមគធៈដើម្បីនឹងអារាធនាព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គមួយចំនួនឲ្យនិមន្តមកកាន់វត្តចេតពននេះពេលព្រះអង្គនិមន្តដល់ទីក្រុងវេសាលីព្រះសារីបុត្របានទទួលដំណឹងអំពីភិក្ខុទាំងឡាយដែលកំពុងត្រាច់បណ្ឌិតបាទតាមផ្លូវក្នុងទីក្រុងនោះថាព្រះពុទ្ធនិងភិក្ខុមួយចំនួនទើបចូលមកដល់ទីនេះចំនួន2-3ថ្ងៃហើយកំពុងស្នាក់នៅទីក្រុងព្រៃមហាវ័នដែលជាចំការស្វាយរបស់នាងអម្ពរបាលីពេលចូលដល់ចំការស្វាយព្រះសារីបុត្របានបរិយាយ៉ាងពិស្ដារអំពីការកសាងវត្តចេតពនដើម្បីទទួលព្រះពុទ្ធនិងព្រះសង្ឃគណៈរបស់ព្រះអង្គព្រះពុទ្ធទ្រង់សរសើរដល់ការបូជាដ៏ស្មោះរបស់អនន្តបណ្ឌិតកសិដ្ឋីនិងក្រុមគ្រួសារព្រមទាំងវីរិយភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះសារីបុត្របន្ទាប់មកព្រះអង្គទ្រង់ត្រាស់នឹងព្រះសារីបុត្រថាមនីលសារីបុត្រតថាគតបានចាត់ឲ្យព្រះកោណ្ឌញ្ញនិងឧរុវិលកសបៈនៅចាំវត្តវេលវ័ននោះហើយភិក្ខុទាំង500អង្គដែលនិមន្តមកជាមួយតថាគតក្នុងទីនេះតថាគតនឹងយកទៅកាន់នគរកោសលតែ300អង្គទេសល់ខានប៉ុន្មានតថាគតចាត់ឲ្យធ្វើធរនៅតាមគ្រប់តំបន់ទាំងឡាយជិតជិតនេះចុះម្យ៉ាងទៀតនៅថ្ងៃស្អែកនេះនាងអម្ពរបាលីបាននិមន្តតថាគតនិងព្រះភិក្ខុសង្ឃទាំងឡាយដើម្បីនឹងឆាន់ក្នុងចំការស្វាយរបស់នាងនេះព្រះអង្គក៏នឹងត្រូវនិមន្តចូលរួមផងដែរដល់ព្រឹកថ្ងៃខានស្អែកទើបយើងនាំគ្នាចេញដំណើរបន្តទៅកាន់សាវត្ថីទៀតព្រឹកស្អែកឡើងនាងអម្ពរបាលីព្រមទាំងញាតិមិត្តទាំងឡាយនាំគ្នាប្រគេនភត្តាហារចំពោះព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយដោយសេចក្តីសោមនស្សរីករាយប៉ុន្តែនាងអម្ពរបាលីមានការនឹកស្នាយដោយសារជីវកៈជាកូនប្រុសមិនបានមកចូលរួមព្រោះរវល់ជាប់រៀនពេលព្រះពុទ្ធនិងព្រះភិក្ខុទាំងឡាយបាននិមន្តចូលដល់ទីក្រុងសាវត្ថីទាំងអស់អង្គត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្តៅរាក់ទាក់អំពីលោកសេដ្ឋីសុទន់និងព្រះអង្គម្ចាស់ជាតិអនាថបណ្ឌិតកសិដ្ឋីនិងព្រះអង្គម្ចាស់ជាតិក៏បានចាត់ចែងធ្វើពិធីបុណ្យបដិសន្ធារកិច្ចមួយដើម្បីថ្វាយព្រះកិត្តិយសចំពោះព្រះពុទ្ធនៅថ្ងៃបន្ទាប់នោះភ្លាមមានប្រជាពលរដ្ឋជាច្រើនបានចូលរួមក្នុងពិធីនេះមានទាំងវត្តមានរបស់ព្រះមាតាព្រះអង្គម្ចាស់ជាតិព្រះនាងមូលិកានិងប្អូនស្រីព្រះជន្ម16ឆ្នាំព្រះនាងវរជិរៈផងព្រះបិតារបស់ព្រះអង្គព្រះបាទបសេនតិកោសលទ្រង់មិនបានយាងមកទេព្រោះព្រះអង្គជាប់រវល់ក្នុងកិច្ចការនយោបាយនៅឯក្នុងព្រះបរមរាជវាំងបន្ទាប់អំពីទទួលផាត់រួចមកព្រះពុទ្ធទ្រង់ចាប់ផ្ដើមសម្ដែងព្រះធម្មទេសនាស្ដីអំពីចតុរារយសច្ចនិងអដ្ឋង្គិកមគ្គលុះស្ដាប់ព្រះធម្មទេសនារួចហើយប្រជាពលរដ្ឋទាំងឡាយក៏មានចិត្តរីករាយចម្លែកជាពិសេសព្រះនាងមូលិកានិងព្រះនាងកញ្ញាវរជិរៈកើតមានសទ្ធាជ្រះថ្លាចង់ថ្វាយខ្លួនជាឧបាសិកាក្នុងទីនោះភ្លាមក៏ប៉ុន្តែនៅមានការស្ទាក់ស្ទើរមិនហ៊ានទូលសួរព្រះពុទ្ធព្រះនាងមូលិការងចាំការអនុញ្ញាតអំពីព្រះផស្សដាព្រះបាទបសេនតិកោសលជាមុនសិនពេលចប់ពិធីបុណ្យបដិសន្ធារកិច្ចនិងការសម្ដែងព្រះធម្មទេសនាមកសេដ្ឋីសុទត្តបានចូលទៅជិតព្រះពុទ្ធហើយក្រាបទូលព្រះអង្គដោយសម្ដីសុភាពរៀបសារថាបបិទ្ធព្រះអង្គដ៏ចម្រើន
ខ្ញុំព្រះអង្គនិងគ្រួសារព្រមទាំងញាតិមិត្តទាំងឡាយសូមថ្វាយនៅវត្តចេតពននេះចំពោះសង្ឃគណៈដែលមានព្រះពុទ្ធជាព្រះប្រធានក្នុងវេលានេះដ៏សមគួរសូមព្រះដ៏មានព្រះភាកទទួលអំពីយើងខ្ញុំព្រះអង្គទាំងឡាយនៅសេចក្តីគោរពដ៏ស្មោះត្រង់និងខ្ពង់ខ្ពស់ជាទីបំផុតព្រះពុទ្ធទ្រង់អនុមោទនាចំពោះអនាថបណ្ឌិតកហបតីដោយគាថានេះថាសាធុសាធុសាធុលោកអនាថបណ្ឌិតកហបតីកុសលផលបុណ្យរបស់លោកមានសភាពធំធេងណាស់វិហីគឺជាទីអាវាសឬសេនាសនៈជាទីនៅនៃសង្ឃទាំងឡាយរមែងការពីរងាផងក្តៅផងមឹកសាហាវទាំងឡាយផងពោះតូចពោះធំទាំងឡាយផងមូសទាំងឡាយផងត្រជាក់ទាំងឡាយផងក្របភ្លៀងទាំងឡាយផងខ្យល់នឹងកំដៅថ្ងៃដ៏ខ្លាំងក្លាដែលកើតឡើងហើយរមែងតែបាត់ទៅវិញព្រោះវិហារនោះវិហារទានអ្នកគឺការឲ្យទីលំនៅដល់សង្ឃសម្រាប់ជ្រកកោនផងសម្រាប់នៅជាសុខផងដើម្បីដុតបាបធម៌ផងនិងដើម្បីចម្រើនវិបស្សនាផងព្រះពុទ្ធជាម្ចាស់ទាំងឡាយតែងត្រាស់សរសើរថាជាទានដ៏ប្រសើរព្រោះហេតុនោះឯងបុរសស្ត្រីជាបណ្ឌិតកាលបានឃើញច្បាស់នៅប្រយោជន៍របស់ខ្លួនហើយក៏បីកសាងវិហារគឺជាទីអាវាសឬសេនាសនៈទាំងឡាយដ៏ជាទីគួររីករាយហើយក៏បីនិមន្តលោកដែលជាពហុសោតគឺលោកអ្នកចេះដឹងច្រើនទាំងឡាយឲ្យមកនៅក្នុងទីនោះក៏បីមានចិត្តជ្រះថ្លាចំពោះលោកដែលមានកាយនិងចិត្តស្មោះត្រង់ហើយឲ្យនៅមហូបចំណីផងទឹកផងសម្ពុតនិងសេនាសនៈទាំងឡាយផងដល់លោកទាំងនោះចុះលោកទាំងនោះរមែងសម្ដែងធម៌ជាគ្រឿងបន្ទោបង់សេចក្តីទុក្ខគ្រប់ប្រការដល់អ្នកទាំងនោះលុះអ្នកទាំងនោះបានដឹងធម៌ឯណាក្នុងព្រះពុទ្ធសាសនាហើយក៏ជាអ្នកមិនមានអាសវៈរមែងបរិនិព្វានលុះព្រះដ៏មានព្រះភ័ក្ត្រទ្រង់ព្រះអនុមោទនាចំពោះអនាថបណ្ឌិតកហបតីដោយគិតថាយ៉ាងនេះហើយទ្រង់ក្រោកចាកអាសនៈរួចទ្រង់ពុទ្ធដំណើរជាចេញទៅពិធីបុណ្យបដិសន្ធារកិច្ចបានចប់សព្វគ្រប់ក្នុងបរិយាកាសដ៏សែនរីករាយនិងរាក់ទាក់ជាទីបំផុតចប់ជំពូកទី29ជំពូកទី30សេចក្តីស្នេហាគឺជាទុក្ខព្រះសាស្តាសម្រាប់គង់ចាំព្រះវស្សាទី4នៅវត្តចេតពននេះដើម្បីប្រទានបព្វជិះដល់អ្នកបួសថ្មីថ្មីនិងទូនមាននៅអរិយសច្ចធម៌ដល់អ្នកក្រុងសាវត្ថីជារៀងរាល់ព្រឹកព្រះពុទ្ធនិងព្រះភិក្ខុទាំងឡាយតែងត្រាច់បណ្ឌបាទនៅក្នុងទីក្រុងអ្នកស្រុកមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះឥន្ទ្រីដ៏ស្រគត់ស្រគំសំរម្យល្អរបស់ព្រះភិក្ខុសង្ឃទាំងឡាយព្រះសាស្តាទ្រង់បានសម្ដែងព្រះធម្មទេសនាប្រទានដល់ឧបាសកនិងឧបាសិកាស្ដាប់ជារៀងរាល់សប្ដាហ៍ថ្លែងអំពីព្រះនាងមល្លិកាកាលយាងមកដល់ព្រះបរមរាជវាំងវិញព្រះនាងបានបង្គំទូលព្រះផស្ដាបសេនតិកោសលថាព្រះរាជកុមារជេតបានលក់អធានដែលព្រះអង្គទើបបានប្រទាននោះទៅឲ្យសេដ្ឋីសុទ្ធដើម្បីធ្វើវត្តថ្វាយព្រះពុទ្ធព្រះរាជាទ្រង់ត្រាស់សួរទៅព្រះអង្គម្ចាស់ជេតតាមហេតុដែលព្រះអង្គបានទតឃើញនឹងព្រះសណ្ដាប់យ៉ាងពិសា
ព្រះអង្គម្ចាស់ជេតក៏បានទាំងសុំអនុញ្ញាតអំពីព្រះវរបិតាដើម្បីសុំថ្វាយខ្លួនជាឧបាសករបស់ព្រះដ៏មានព្រះភាកផងប្រសិនបើព្រះមហាក្សត្រទ្រង់ព្រះរាជានុញ្ញាតរសៀលថ្ងៃមួយព្រះពុទ្ធបានទទួលបុរសម្នាក់ដែលប្រកបដោយទឹកមុខស្វិតស្រពោនព្រះពុទ្ធទ្រង់ជ្រាបថាបុរសនេះត្រូវកូនប្រុសដែលជាទីស្រឡាញ់របស់គាត់ទើបនឹងស្លាប់ចោលបុរសឈរស្រែកយំរៀបរាប់នឹងនៅទីបច្ឆាឮសូរយ៉ាងខ្លាំងខ្លាំងថាឱកូនប្រុសសម្លាញ់ឪពុកឱកូនប្រុសមានឪពុកតើកូនទៅណាបាត់ហើយមាណពនោះស្រែកយំសោកបោកខ្លួនរហូតភ្លេចនឹកនាដល់បាយទឹកឬដេកពួនសោះឡើយព្រះសាស្តាទ្រង់ត្រាស់ទៅកាន់បុរសនោះដោយព្រះវិចារដ៏សុភាពទន់ភ្លន់ថាមនាលបុរសកាលបើមានសេចក្តីស្រឡាញ់គឺពិតជាមានសេចក្តីទុកយ៉ាងដូច្នេះឯងគ្រាន់តែឮពាក្យដូច្នេះបុរសក៏ឆ្លើយប្រកែកនឹងព្រះពុទ្ធភ្លាមថាទេទេមិនមែនទេព្រះអង្គមានព្រះពុទ្ធដីកាអញ្ចឹងមិនត្រឹមត្រូវទេសេចក្តីស្រឡាញ់មិនដែលបណ្ដាលឲ្យមានទុកទេស្នេហាតែងតែនាំមកនូវសុភមង្គលនឹងសេចក្តីសប្បាយរីករាយប៉ុណ្ណោះបុរសដែលមានកូនស្លាប់ចោលនោះដើរចេញទាំងខឹងកំបុតកំបីរកតែប្រពុតពន្យល់ប្រាប់យ៉ាងដូចម្តេចក៏ពុំទាន់ផងបុរសនោះដើរតែលតោលគ្មានទីដៅរហូតទៅឈប់ជជែកជាមួយនឹងពួកមនុស្សមួយក្រុមដែលកំពុងតែលេងល្បែងតាមដងផ្លូវបុរសនោះបាននិយាយប្រាប់ដល់អ្នកទាំងអស់នោះនៅរឿងដែលខ្លួនបានជួបជាមួយនឹងព្រះពុទ្ធអង្គអ្នកទាំងឡាយបានយល់ស្របតាមយោបល់របស់បុរសនោះហើយក៏នាំគ្នាពោលបន្ទោថាស្នេហានាំឲ្យមានទុក្ខម្តេចនឹងកើតលោកមាណពឯងនិយាយថាស្នេហានាំមកនូវសុភមង្គលនិងសេចក្តីសប្បាយរីករាយនេះពិតជាត្រឹមត្រូវល្អហើយសមណគោដមនិយាយយ៉ាងអញ្ចឹងពិតជាខុសធ្ងន់ហើយមិនយូរប៉ុន្មានដំណឹងនេះក៏បានលេចឮពាសពេញទីក្រុងសាវត្ថីនិងក៏បានក្លាយទៅជារឿងមួយសម្រាប់គេនាំគ្នាលើកទៅយកពិភាក្សាអ្នកដឹកនាំសាសនាផ្សេងផ្សេងជាច្រើនបានពោលអះអាងថាព្រះពុទ្ធពោលខុសនៅក្នុងរឿងស្នេហានេះហើយរឿងនេះក៏បានលេចឮទៅដល់ត្រចៀកព្រះបាទបសេនតិព្រះរាជាមិនងាយជឿថាមានសមណៈឯណានៅក្មេងលហកដូចជាយ៉ាងគោដមអាចសម្រេចពន្លឺត្រាស់ដឹងបានឡើយបើគិតទៅនឹងព្រះអង្គព្រះពុទ្ធមានព្រះជន្ម39វស្សាស្មើនឹងព្រះជន្មរបស់ព្រះអង្គដែរព្រះរាជាមានព្រះរាជអង្ការទៅកាន់ព្រះនាងមល្លិកាថាព្រះសង្ឃដែលអ្នកស្រុកបបួលគ្នាហៅថាព្រះពុទ្ធព្រះពុទ្ធនោះមិនមែនជាមហាសាស្តាចារ្យបានសម្រេចពន្លឺត្រាស់ដឹងដោយអ្នកស្រុកទាំងឡាយនោះគិតទេព្រះនាងមល្លិកាក៏បង្គំទូលថាហេតុអ្វីដែលនាំឲ្យព្រះផស្ដាមានព្រះបន្ទូលយ៉ាងនឹងច្បាស់ជាមានអ្នកណាម្នាក់និយាយអាក្រក់ពីព្រះគោដមហើយព្រះរាជាទ្រង់បន្តថាកាលពីព្រឹកមិញនេះយើងបានឮរាជបម្រើនៅក្នុងរាជវាំងពិភាក្សាគ្នាអំពីពាក្យសម្ដីរបស់គោដមគេនិយាយថាគោដមបានពោលថាសេចក្តីទុកកើតមកពីសេចក្តីស្នេហាព្រះនាងមល្លិកាក៏បង្គំទូលបន្តថាប្រសិនបើព្រះសមណគោដមមានព្រះបន្ទូលនៅពាក្យយ៉ាងដូច្នោះគឺវាពិតជាគ្មានអ្វីគួរឲ្យសង្ស័យទេព្រះរាជាមានបន្ទូលសោកសៀតដូចជាមិនទាន់អស់ក្រោតពីរោទថាមល្លិកាអូនមិនត្រូវពោលពាក្យដូច្នេះទេ
អូនត្រូវពិនិត្យមើលរឿងនឹងផ្ទាល់ខ្លួនឯងសិនកុំធ្វើដូចជាកូនក្មេងដែលចេះតែជឿលើអ្វីៗដែលគ្រូនិយាយប្រាប់នោះព្រះនាងមលិកាឈប់មានព្រះសវណ្ណីបន្តទៅទៀតព្រះនាងជ្រាបថាព្រះរាជាមិនទាន់បានជួបជាមួយនឹងព្រះដ៏មានព្រះភ័ក្ត្រនៅឡើយដល់ព្រឹកស្អែកឡើងព្រះនាងមលិកាក៏ពឹងពាក់ឲ្យមិត្តដ៏ស្និទ្ធស្នាលម្នាក់របស់ព្រះនាងឈ្មោះនាងនលិជនខៈទៅគាល់ព្រះពុទ្ធនៅបង្គំទូលសួរព្រះអង្គថាតើព្រះអង្គមានព្រះពុទ្ធដីកាថាសេចក្តីទុក្ខកើតមកពីសេចក្តីស្រឡាញ់មែនឬមិនមែនបើអញ្ចឹងមែនសូមឲ្យព្រះអង្គជួយពន្យល់ថាតើមកពីហេតុអ្វីដែរព្រះនាងក៏បានផ្ដាំនឹងនាងនលិជនខៈឲ្យចងចាំនៅអ្វីដែលព្រះពុទ្ធមានព្រះពុទ្ធដីកាហើយឲ្យនាំយកមកប្រាប់ព្រះនាងវិញឲ្យបានជ្រាបការយ៉ាងច្បាស់ផងនាងនលិជនខៈបានធ្វើដំណើរទៅគាល់ព្រះពុទ្ធហើយបានទូលសួរព្រះអង្គនៅសំណួររបស់ព្រះនាងមលិកាព្រះពុទ្ធបានឆ្លើយបញ្ជាក់ថាមនាលនាងនលិជនខៈនៅពេលថ្មីថ្មីនេះតថាគតបានឮដំណឹងថាមានស្ត្រីម្នាក់នៅក្នុងទីក្រុងសាវត្ថីនេះត្រូវម្ដាយស្លាប់ចោលនាងបានកើតទុក្ខយ៉ាងខ្លាំងរហូតធ្វើឲ្យនាងភ្លេចភ្លាំងស្មារតីនឹងដើរសួរគេឯងតាមដងផ្លូវថាតើអ្នកណាបានឃើញម្ដាយខ្ញុំទេអ្នកណាបានឃើញម្ដាយខ្ញុំទេតថាគតក៏បានឮនៅរឿងមួយទៀតដែរថាមានគូសង្សារ2នាក់សម្លាប់ខ្លួនទាំងអស់គ្នាក៏ព្រោះតែមាតាបិតាខាងស្រីបង្ខំឲ្យរៀបការជាមួយនឹងកូនប្រុសម្នាក់ផ្សេងទៀតរឿងទាំងពីរនេះអាចបង្ហាញឲ្យឃើញថាសេចក្តីស្នេហាពិតជាអាចបង្កើតឲ្យមានសេចក្តីទុក្ខនាងនលិជនខៈក៏បានទូលនៅព្រះពុទ្ធវចនៈនេះចំពោះព្រះនាងមលិកាកាលបានជ្រាបនៅសេចក្តីនោះចប់សព្វគ្រប់ហើយព្រះនាងមលិកាក៏ទូលសួរទៅព្រះស្វាមីថាបបិទ្ធព្រះផស្ដាតើព្រះអង្គមិនស្រឡាញ់ព្រះនាងវជិរៈដែលជាព្រះរាជធីតារបស់យើងទេឬព្រះរាជាទ្រង់ឆ្លើយតបនឹងសំណួររបស់ព្រះអគ្គមហេសីដោយភ្ញាក់ផ្អើលថាបងពិតជាស្រឡាញ់ព្រះរាជធីតាវជិរៈព្រះនាងមលិកាក៏ទូលបន្តទៅទៀតថាបើសិនជាមានកើតគ្រោះកាចដល់ព្រះនាងតើព្រះផស្ដាទ្រង់កើតទុក្ខដែរឬទេព្រះរាជាទ្រង់ភ្ញាក់ស្រឡាំងកាំងរំពេចនោះព្រះអង្គទ្រង់តតឃើញយ៉ាងជាក់ច្បាស់ថាចំណែកនៃសេចក្តីទុក្ខក៏មាននៅក្នុងសេចក្តីស្រឡាញ់ដែរដូច្នេះមនុស្សលោកត្រូវតែមានការខ្វល់ខ្វាយក្នុងសេចក្តីស្រឡាញ់របស់ខ្លួនជាប្រកបព្រះរាជាទ្រង់មានព្រះរាជអង្ការជាបន្ទាន់ថាមលិកាអូនបងនឹងទៅជួបជាមួយសមណគោតមនោះផ្ទាល់ខ្លួនបងនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយព្រះនាងមលិកាទ្រង់ព្រះចិន្តាថាពេលណាព្រះរាជាបានជួបជាមួយនឹងព្រះដ៏មានព្រះភ័ក្រព្រះអង្គនឹងយល់ច្បាស់ថាការទូលមានរបស់ព្រះសាសនានោះតើវាអស្ចារ្យយ៉ាងណាហើយចប់ជំពូកទី30